nâng đo mò miền chụp nâng cả mán kỳ thạc cặp nâng miền và cột và nong tra đo tập hành đây dương nâng cả làng mó miền ca chụp pram nhung tập ca chụp pram phụ prom cái cho mà mưa tới khơi ca chụp đo tập pram chấn còn nòm kia bạc ca chụp nâng mưa tới sáp tại khơi chỉ bong sấy trai chụp po mập ca chụp nâng mặt trai mập ca chụp nâng mặt trai tại chấn cái ai đăng bàn à cái ai đăng bàn thàขนมกับนั่งเมียนประกฏปรามอองนั่งตราไอ้ใบยังเกิดมือเต้ปรามอองแมนตังปีเก่าเนี่ยแกมันเนี่ยกะโขซอนแพะกะสปะนั่งใบไอ้มาสามณะโกดอมยังบุญเนซอลเปะไปอามองติดปรามตบปรุงโยจิโปนั่งตึกตบไอ้ดอลลาร์ประกฏตรามองโยจิโปนั่งมาถวายไอ้เลยดอลลาร์การเมาจังเตอโกพุทธบริษัทศาสนายืงนี่การปิดดาวเหมือนตอนเมียนพุทธศาสนาการเนาะใจได้สักตับปรีสรกภูมิยังในจิตตะลอยที่ตอนกาที่การเนาะการมุนเกคือแขกแต่กายสรกของโกบไรดันจะทางบาปนมนายยังสักกะไลตะเต้บาปกระปือบางไอกัดตามสรกยังนั่งการเนาะในขนมประเทศยังเพียขังเชิงอิภพโลกยังในขนมระบนาสีเพียขังเชิงเมียนพนมมวยทุ่มพวกที่หายพนมให้มาลายในหนึ่งเชิงพนมนั่งเมียนสดตับปรีพนมดามเชิงหนึ่งปรีห้ามมาปีนปริยมาเปลี่ยนเมียนพลายเชิดสลับดอกเป็นนั่งนาโจเตอร์บานหอบจอกครัวนะเมียนทะเลมวยเบาเจนมอปีปริพนมหำมาเปลี่ยนนั่งกันเจนมอในหนึ่งมอดทะเลตังชมัวรับตีนั่งเมียนนกอเตามวยชมัวนกอกับบาลปอดสดักต่อยเรียกในนกอนั่งชมัวป่าบาสุโธแต่เนี้ยนั่งเสด็จมหาเมียีนั่งเรื่องดามสลับแต่ปโปติสัตในยืงนั่งก็สร้างบารมีสลับการชื่อมหาสดการชื่อเวสันดอสลับปีเวสันดอตื้อก็แต่การในขนมทานดอกแต่เนาะชมวดซอนดอกตัดเตะบบอดพิจารณามือมาคางกราวอัตมาอันกวนหนึ่งจ้องมาตรัสจีปปนเฮยหนึ่งจังปปนได้จ้องเมาพิจารณามือปัญจวิโลกนะตามท่านมือทวีมือตะโกลมือเมียดาใบดามือกาอะไรจังสันดอลจังตื้อบานทาโดยสอบไงนั่งเวียมตอนดอลกาไตรปปตรามีปปนาจอมาตราเลยกราบแต่การเนาะปองพิจารณามือตะโกลมือทวีปไตรจอมาจะปูทวีปเบิกกาลมนุษย์มีอายุเลือกปีเมินชนำตื้อก็มันจ่อไอ้มนุษย์อายุกรมมาเลยปีนั้นก็มันจ่อจังจับทำต้องมนุษย์อายุมาเลยปัญหาสอบไงนั่งเป็นเดิมปัญนั้นจะทักต้องมนุษย์อายุมาเลยได้ดอลจังเตอมือเมียดาเหมือนแม่นอกการเมียดานาเจสไรอะไรเลาะไอมันเมียนซัลลูเต้ไอมือกาลมือทวีปมือเมียดาใบได้รุ่นตราจังเตอป๋องก็จ่อเมาเย่ปิงกาลเนาะสะโทตนะนังเสด็จมหาเมียยีจุดแพะได้เยอะความไม่จิตสดัดนังก็สลับไปทางไงมวยนึกทางไงอุปาสดโดยินโยมสมาธิอุปาสดจังอ่ะเสด็จมหาเมียยีสมาธิอุปาสดรวยสลายหายตรองตึกตรองไอเตอยุบนังก็ตรงตุ่มคือเดชโยมนะสำราญเตอก็สลับแต่โยนซอบเคยในจักรเล่ากับบาถึงบุญนังมาโยนเนี้ยงเตอปริหำมาปีนเตองูตึกตรักเป่ากระไนงูหอยนอมลางแต่เลือพนมเมียพนมพระก็สำราญในวิศวรรณบิเมียนสวรรณประสาทนูเตอร์ต้มล้วนเลือนงตะติดสลับแต่เมียนตำไรซอมุยอ๋อจอมอกปฏิสันจุ่มวิ่งไปจุ่มไอ้ปะเมาตำไรนั้นการกาชูแล้วต้องมาโจปูเนียงขนองคางสดำดอลมาโจเตอร์พเนียไปลำลางเตะมหาเมียยีก็ในยีเรื่องนั้นปรับดอสโตแต่เนี้ยปะบาสโตแต่เนี้ยนั่งก็เอาฮาวราคนคูมือเตอร์ดังทาโอเมียนโกนมุยโกนนั่งปากกายนะแต่การลางมาหาเชื่อหมาหาบรอเลือกคือเลือกไอ้เดินไปพบโลกโยมอยก่อนใดจังจับประเดสันทินั่งจับประเดสันทิไอ้ขนมชนำระกาขนมชนำระกาไงปะฮอประเดสันทิชนำระกาไงปะฮอคายอาซาดประเดสันทิเตอเสียประจักษ์ตะเล่ากับบาตึงบุญได้กเวระทัตรัตถะบิโรปะขะบิโรละหะกะกันดาวมอโชยิมรองไงพอยังเมื่อเคยนี่หาเทวดามาเมินโลกเทศโยมมาเมินจักรวาลมาช่วยกาเปียนั่งอ่ะจังเนียงในขนมโกนนั่งในขนมตีดอกคายนะโยมเทวดากาเปียจินนิละโหดดอแต่เปลครบคาย
ត្រូវប្រសូតសម័យថ្ងៃនោះឯងនាងចង់ទៅស្រុកកំណើតនៅខាងនគរទេវតហៈដែលជាប់ព្រំប្រទល់គ្នាហ្នឹងក៏បានរៀបចំស្រីស្នំក្រុមការទាហានសេនាអីសពបែបយ៉ាងក្បួនហែទៅដល់កណ្ដាលផ្លូវជាប់ព្រំប្រទល់នគរទេវតហៈនិងនគរកបលពស់នោះបើយើងគិតនាឡិកាយើងសពថ្ងៃប្រហែលម៉ោង9ម៉ោងលោកបិណ្ឌប្រាប់តែនាងមានបតីចង់សម្រាកនៅក្នុងព្រៃនឹងសិនដល់ឲ្យចង់សម្រាកទៅព្រៃនឹងសុទ្ធតែដើមរាំងដើមសាលព្រឹកដែលខ្មែរយើងតែងទៅហៅថារាំងភ្នំប៉ុន្តែហៅតាមគេថាសាលព្រឹកនោះសុទ្ធតែដើមនឹងស្រាប់តែពនាងនឹងមានបតីចង់តោងមេឃរាំងក៏លើកវាមិនរួចលើកដៃដូចមិនរួចដូចថាមនុស្សប្រុងប្រសូតបត់ហ្នឹងអាដើមរាំងនោះវាទុនមេឃមកពនាងតោងទៅពួកសេនាភិលៀងទាំងអស់ដឹងថាពនាងប្រុងប្រសូតបត់ឥឡូវយកវាំងនូនទៅបាំងជុំវិញហើយនាំវាថយចេញមកខាងក្រៅពេលនោះពនាងប្រសូតបត់មែនថ្ងៃចិត្តត្រង់ក៏បានប្រសូតនៅចំនគរនោះញោមមកទេវតាព្រះអិនប្រព្រំផ្អើលមកក្រឹកប្រព្រំសទ្ធាវាព្រំចុះមកទាំង4នាក់ចុះមកដល់ទៅបានយកបណ្ដាញមាសមកទ្រព្រះអង្គគង់នៅក្នុងផ្ទៃគង់ប្រភ្នែនមនុស្សយើងកាលនៅក្នុងផ្ទៃបែរខ្នងមកមុខបែរមុខទៅក្រោយហើយអង្គុយខ្វិនដល់ព្រះអង្គពេនភ្នែនដូចរូបព្រះអញ្ចឹងហើយបែរប្រភ័ក្រមកខាងមុខបែរខ្នងទៅខាងខ្នងដែរដល់ព្រះអង្គប្រសូតដូចឈានជើងចុះអញ្ចឹងព្រំនឹងក៏យកកច្រែងមាសណាបណ្ដាញមាសយកមកត្រង់អញ្ចឹងទៅស្រាប់ចាក់ត្រឡោកកបាលទាំង4នឹងត្រង់យកពីទទួលយកតពីប្រព្រំទៀតហើយក៏ស្រាប់តែទេវបុត្រមួយកាន់កែវ7ប្រការទេវបុត្រមួយកាន់គ្រឿងស្បែកជើងមានមកស្រេចមកមើលញោមស្បែកជើងមកពីឋានសួគ៌មកយកមកប្រគេនថ្វាយក្នុងពេលនឹងរួចស្រេចចឹងទៅក៏ស្រាប់តែក៏ក្រឹកអោឡារឹកស្រីភិលៀងស្រីស្នំទទួលយកពីដៃទេវបុត្រព្រឹត្តិការណ៍ហ្នឹងកាលនោះណានៅនោះបានឃើញទាំងអស់ដែលយើងមិនដែលឃើញទេវតាបានមកព្រំទេប៉ុន្តែថ្ងៃហ្នឹងគេឃើញទាំងអស់គ្នាហ្មងស្រាប់តែវាលេចចេញតទឹកមកពីលើមកគូមកតែមកខ្ញុំមិនដឹងថាចេញពីត្រឹមណាមកឃើញតមកគូមកខាងទឹកក្តៅមកខាងទឹកត្រជាក់ពួកស្រីស្នំហ្នឹងក៏បានលៀងជំរះមន្ទិលកនឹងសពយ៉ាងដាក់កូននឹងចុះផុតពីដៃពុកទៅឈរលើដីឈរនឹងទាំងកូនខ្ចីហ្នឹងឈរនឹងហើយព្រះអង្គបែរប្រភ័ក្រទៅទិសខាងជើងឈានដើរ7ជំហានក៏លើកម្រាមដៃឡើងស្រែកអកោអាមាស្មងលោកកាសអកោអាមាស្មងជាតិថាសៈនោះថាអាត្មាអញជាកម្ពុជាលើលោកអាត្មាអញជាបរោះចម្បងជាងគេលើលោកជាតិនេះជាជាតិចុងក្រោយរបស់អាត្មាអញហើយគ្រាន់តែស្រែកបានតែប៉ុណ្ណឹងហើយក៏បានកូននឹងក៏ទុនល្បិចល្បក់ទៅវិញទៅខ្លាចជាកូនខ្ចីដូចធម្មតាចឹងទៅហេតុអស្ចារ្យគេបានឃើញតទឹកគេបានឃើញទេវតារាប់សែនកោតគឺថា10000ចក្រវាលមកជុំចិត្តក្នុងទីនោះមកជួយឲ្យពោសពសាធុការព្រះអង្គចឹងបានយើងមានជំនឿផ្ការាំងភ្នំកាលណាជ្រុះមកគេទៅរើសយកមកធ្វើថ្នាំកូនខ្ចីណាមានផ្ទៃពោះគេដាំហូបទៅដល់ប្រសូតបត់មកប្រសូតស្រួលពីព្រោះក៏មានដាព្រះអង្គគ្រាន់តែតោងមែងនឹងផងប្រសូតស្រួលហើយតម្រាំយើងយកមកដាំផឹកនឹងបកាយប៉ុណ្ណាបាននេះគឺជំនឿចឹងនោះចាប់ពីប្រសូតនឹងរួចត្រាច់មកថែទាំសពបែបយ៉ាងញោមមកទៅយកព្រាមមកទាយ108នាក់ណាបកាយទាយជំនាន់នោះហោរាណាបបៃតាហ្នឹងយកហោរាមក108នាក់យកមកទាយហោរាមកចាប់ដៃចាប់ជើងមើលកាយៅមើលអីទៅទាយថាព្រះអង្គមាន2ផ្លូវបើទៅបួសបានត្រាស់ជាប្រពុតហើយបើសិនជាមិនទៅបួសទេនៅគ្រប់គ្រងប្រទេសនឹងបានជាស្ដេចចក្រពត្តិគេជំរឿសព្រាមនឹងចេញអស់នៅតែជើងខ្លាំងជាងគេ8នាក់ហ្នឹងបកែទាយប្រាប់អ្នក7នាក់នោះនៅតែប្រកាន់2ផ្លូវដដែលថាបើនៅជាស្ដេចនឹងបានស្ដេចចក្រពត្តិហើយបើសិនជាទៅបួសទៅបានត្រាស់ជាប្រពុតអញ្ញាកោដាញ់ខ្ញុំក្មេងជាងគេលើកម្រាមដៃមួយហ្មងថាអត់ទេប្រពុតនឹងបានត្រាស់ជាប្រពុតព្រះអង្គនឹងបានត្រាស់ជាប្រពុតតែមួយមុខទេទាយដាច់ចឹងក៏ស្រាប់តែប្របាទធោទនៈសួរថាចុះអាម៉េចបានជាត្រាស់ជាប្រពុតថាមកពីព្រះអង្គបានឃើញទេវទូតជាទេវទូតនឹងស្អីទៅថាមនុស្សចាស់មនុស្សឈឺមនុស្សស្លាប់នឹងភេទអ្នកបួសគ្រាន់តែលឺតែប៉ុណ្ណឹងចាប់ពីថ្ងៃនោះមកសុធោទនៈនឹងហាមផ្ដាច់មិនឲ្យមនុស្សចាស់ទៅចិត្តកន្លែងព្រះអង្គឯងខ្ញុំអត់ឲ្យឃើញទេណាអញ្ចឹងហាមមិនឲ្យឃើញមនុស្សចាស់មនុស្សឈឺទេខ្លាចព្រះអង្គទៅបួសស្រាប់តែពនាងសិរិមហាមាយានោះ7ថ្ងៃក៏ស្លាប់ទៅទៅកើតឋានសួគ៌ទៅចឹងបានជាមានក្នុងធម៌ញាតិញោមសោតហ្នឹងណាសិរិមហាមាយាហ្នឹងស្លាប់ចោលកូនទៅនោះ7ថ្ងៃហើយនាងបជាបតិកោតមីហ្នឹងក៏យកណាកោតមីហ្នឹងក៏បានយកទៅធ្វើមេដោះចិញ្ចឹម
រហូតដល់បច្ចុប្បន្នហ្នឹងគ្រប់7ឆ្នាំទីកាលនៅតូចហ្នឹងវាមានរឿងចេះមួយទៀតថ្ងៃមួយស្ដេចហ្នឹងធ្វើច្រត់ប៉ណាំងកលហ្នឹងក៏បានទាំងហែទាំងព្រះអង្គហ្នឹងយកទៅជាមួយដើមព្រីងធំសាខាមួយមានមេឃតឆឹងតឆៃក៏បានដាក់តែនសាយនាក្រុមដើមព្រីងហ្នឹងឲ្យព្រះអង្គទុំក្រុមដើមព្រីងហ្នឹងកំពុងតែផ្ទុំលក់ស្រួលអញ្ចឹងញាតិញោមមកគេច្រត់ប៉ណាំងកលពួកភីលៀងសេនាឃើញតែកុមារហ្នឹងផ្ទុំលក់ហើយរត់ទៅមើលគេច្រត់ប៉ណាំងកលអស់ព្រះអង្គបើកភ្នែកឡើងអត់មានសេនាភីលៀងអីទាំងកូនក្មេងហ្នឹងចេះឡើងអង្គុយហ្មងឡើងអង្គុយពេនភ្នែនសមាធិពិចារណាបានសម្រេចឈានអញ្ចឹងបានញាតិញោមមើលមនុស្សខ្លះមាននិស្ស័យកូនក្មេងតូចខ្លះផ្ទះលោកសាធុចេះលើកដៃថ្វាយអង្គមថ្ងៃមុនមាននិយាយមួយមកប្រាប់អាត្មាថាពីដើមគ្រាន់តែចេះលើកដៃសាធុទេស្រាប់តែថ្ងៃនេះមិនដឹងអាម៉េចមកដល់ភ្លាមមុខព្រះឲ្យសាធុមួយមិនសាធុទេលើកណែលិទ្ធកងក្រឹបថ្វាយអង្គមស្រួលបួលហើយបានស្ពះអីស្រួលបួលបានថាហ្នឹងមនុស្សមាននិស្ស័យពីក្មេងព្រះអង្គធ្លាប់មាននិស្ស័យមកតែបច្ចេកសមាធិបានសម្រេចញោមឲ្យបានបឋមឈានហាក់ដូចជាដែតទៅសែតឡើងផុតពីដីអញ្ចឹងផ្អើលពួកភីលៀងរត់មកមើលព្រាតយកតំណែងនឹងទៅថ្វាយសធោតអ្នករត់មកថ្វាយអង្គមកូនហ្មងឃើញកូនតូចចេះសមាធិពីតូចហ្នឹងមកប្រភ្នូលមកសាដល់អាយុ7ឆ្នាំប្របាទសធោតអ្នកសួរគេថាចុះក្មេងអាយុប៉ុណ្ណឹងចូលចិត្តលេងអីណោះគេថាចូលចិត្តលេងទឹកបើអញ្ចឹងជីកស្រះឲ្យលេងជីកស្រះឲ្យលេងទឹកក្តៅដល់អាសនារបស់សកទេវរាជបានណោះប្រាវិសកម្មទេវបុត្រមកនិមិត្តស្រះថ្វាយបានស្រះនឹងថ្វាយចឹងទៅដល់អាយុ16ឆ្នាំកសាងប្រាសាទឲ្យ3ប្រាសាទមួយនោះសម្រាប់នៅក្នុងហេមន្តរដូវមាន9ជាន់នោះអានឹងហេមន្តរដូវធ្លាក់អន្សើមរដូវរំហើយ9ជាន់ហើយប្រាសាទមួយទៀតនៅក្នុងកុម្ភៈរដូវហ្នឹង7ជាន់គឺរដូវក្តៅប្រាសាទមួយទៀតសម្រាប់នៅរដូវភ្លៀងហ្នឹងមានកម្ពស់5ជាន់រដូវវស្សានៅចឹងទៅបានប្រាប់ឲ្យតំណែងទៅរហូតទៅដល់នគរគ្រប់នគរទាំងអស់នគរណាមានកូនកំមុំយកមកពីព្រោះព្រះអង្គនេះអាយុ6ទៅ10ហើយឲ្យទៅនគរណាមានកូនកំមុំយកកូនកំមុំមកដើម្បីបង្ហាញវប្បធម៌ឥណ្ឌាគេចឹងគេរើសកូនកំមុំមកទៅគេឲ្យកូនប្រុសហ្នឹងដើរមើលស្រឡាញ់មួយណាឲ្យកម្រងផ្កាទៅនៅក្នុងទៅនឹងរៀបអភិសេកចឹងណាញោមណាដល់តែពួកស្ដេចដតីថាកូនស្ដេចនោះបានតែរូបស្អាតទេរូបល្អទេបើគ្មានចេះអីទេបានពពោធិសត្វនឹងឲ្យចំណឹងប្រាប់ប្របីដាថាឲ្យទៅប្រាប់គេវិញទៅបើកកម្មវិធីប្រឡងរិទ្ធដល់អញ្ចឹងគេមានធ្នូនោះគេហៅថាធ្នូនឹងទម្ងន់ធ្ងន់ណាស់ធ្នូនឹងប្រហាសធ្នូណាញោមអត់មាននរណាលើករួចទេធ្នូនឹងហើយបើនរណាមានបុណ្យមានប្រកែកលើកធ្នូនឹងបានស្ដេចចង្អមកមើលប្រាប់តែគេលើកអត់រួចទាំងអស់កូនស្ដេចព្រះអង្គទៅលើកធ្នូនឹងឡើងយកមកលើកដោយធូលហែងហើយចាប់ធ្នូនឹងបាញ់សំលេងលឺដូចផ្ទះគ្រាំងគ្រាំងទៅស្ដេចទៅភ័យភ្ញាក់នឹងសំលេងនោះអស្ចារ្យណាស់បានថាយីព្រះអង្គមានរិទ្ធប្រកែដល់អញ្ចឹងក៏បានយកកូនកំមុំមកញោមមកគ្រាន់តែកញ្ញាកាលនោះ40000នាក់យកមកឲ្យរើសប៉ុន្តែ40000នាក់រើសអត់បានអត់ស្លអត់មាននិស្ស័យអ្នកខ្លះមិនដែលធ្វើបុណ្យអ្នកខ្លះមិនដែលធ្វើសិលអីចឹងណាគ្រាន់តែថាបានម្ដងវិញ្ញាមេតកាទីស្ដេចចឹងប៉ុន្តែអត់មានតមបនិស្ស័យក្នុងខ្លួនឯមកនោះរើសទៅបានមានបំពេណាឲ្យកម្រងផ្កាទៅបំពេក៏រៀបអភិសេកចឹងទៅឡើងគ្រប់គ្រងស្រុកហ្នឹងនៅក្នុងឆ្នាំឆ្លូវខែកដឹកថ្ងៃអាទិត្យបានអភិសេកប៉ុន្តែនៅតែប៉ុណ្ណឹងនៅតែគេលាក់មិនតនៅឃើញមនុស្សចាស់មនុស្សឈឺស្លាប់ទៀតញោមអត់តនៅឃើញទេដល់តែយូរទៅនឹកអត់សោះបើព្រះអង្គឲ្យនៅតែក្នុងវាំងមិនឲ្យចេញឃើញមនុស្សម្នាហើយដូចយើងរាល់ថ្ងៃនៅតែផ្ទះមិនដែលចេញមើលពិភពលោកសង្គមជាតិមិនដឹងថាណាសក់ទុកណាសក់ទុកយ៉ាងណាកំសត់អីយ៉ាងណាទេបើយើងអាសាដើរបានយើងដឹងថាសក់ណាពិបាកជាងស្រុកណាយាយណាកំសត់ជាងយាយណាពពោធិសត្វចងចេញឲ្យរៀបចំអាមាត្យហ្នឹងរៀបចំចេញដំណើរទៅដើរពពាតទួនច្បារម្ដងញោមមកគ្រាន់តែចេញទៅភ្លាមនោះព្រំទេវតានៅសទ្ធាវាព្រំទេវតានឹងចុះមកនិមិត្តតែមកនិមិត្តធ្វើជាមនុស្សចាស់ដើររុយកាត់ពីមុខទៅហើយពពោធិសត្វមិនដែលឃើញមនុស្សចាស់ផងឆ្ងល់យីស្អីគេចេះឆានមាតស្អីគេហ្នឹងអឆានណាហ្នឹងមិនដែលឆ្លាតអីផងល្ងងដែរប៉ុន្តែថ្ងៃហ្នឹងមិនដឹងមិនឆ្លាតគេថានៅប្រព្រំទេវតាហ្នឹងបញ្ចូលចិត្តធ្វើឲ្យចេះអញ្ចឹងទេវតាហ្នឹងបញ្ចូលចិត្តឲ្យចេះស្រាប់បញ្យល់ប្រាប់បងឲ្យមនុស្សចាស់មនុស្សចាស់ប្រចាស់ហ្នឹងអាម៉េចយើងនឹងឯងចាស់អញ្ចឹងបន្តិចទៀតទៅចាស់ដូចតែគេអញ្ចឹងដែរអូអញ្ចឹងយើងនឹងចាស់ប្របីដាយើងចាស់អញ្ចឹងដែរមែនទេហ្នឹងហើយគេអត់ផុតទេចាស់អញ្ចឹងដូចគ្នាយីទៅចាស់
ចឹងយើងទីចិត្តចាស់ភ័យតែហ្មងតាមលេងថាសមាយទៅចិត្តភ័យហ្មងបោះនេះត្រឡប់មកវិញ4 ខែក្រោយចង់ទៅលេងមួយសាទៀតឲ្យបោះទេទៅមួយសាទៀតស្រាប់តែទៅដល់ឃើញមនុស្សឈឺម្ដងអត្រាមកទៅឈឺក្អកផងអីផងស្រួលទៅគេនោះតាមមនុស្សឈឺនឹងអាម៉េចព្រះអង្គឲ្យពីមុនចាស់ដូចយើងឃើញហ្នឹងដល់ផុតពីចាស់មកឈឺចឹងយើងគិតអត់ផុតទេបងនៅពិបាកចិត្តអញ្ចឹងយើងក៏ឈឺប្របីដែរយើងក៏ឈឺចឹងដែរណាពិបាកចិត្តទៀតត្រឡប់មកផ្ទះមកវាំងទៀត4 ខែក្រោយទៀតទៅមួយជើងទៀតប្រាប់តែមនុស្សឈឺនឹងវាស្លាប់ដេកហើមស្ពីងដែរមានថ្មាតចុះធ្លាយពវៀនមកត្រូវលេខចឹងណាញោមណាតាមគំនូដល់ចឹងយីអានឹងស្អីគេថានឹងស្លាប់ស្លាប់មកចឹងនឹងហើយស្លាប់ដល់តែយើងទាំងអស់គ្នាចឹងគាត់ម្ចាស់ស្លាប់ចឹងគេអត់ផុតយីដល់ចឹងភ័យចឹងយើងរស់នៅរាល់ថ្ងៃនឹងដើម្បីពីបំផុតស្លាប់អញ្ចឹងថានឹងហើយគិតមិនផុតពីស្លាប់ចឹងព្រះអង្គពិបាកចិត្តតើលើរមមធ្យោបាយណាចេញឲ្យផុតពីស្លាប់ណោះ4 ខែក្រោយទៀតទៅមួយជើងទៀតប្រាប់តែឃើញភេទអ្នកបួសទេវតានិមិត្តទៀតនិមិត្តឲ្យឃើញលោកក៏ទួចុះស្អីគេនោះថានឹងអ្នកបួសហ្នឹងអ្ហ្មិចអ្នកបួសហ្នឹងគេចេញចាស់មានតែផ្លូវហ្នឹងទេដើម្បីរត់កិច្ចពីចាស់គឺស្លាប់បានអញ្ចឹងព្រះអង្គនឹកឃើញយោបើអញ្ចឹងមានអាត្មាអញបួសគិតចង់បួសត្រឡប់មកវិញស្រង់ទឹកស្រង់អីចឹងទៅស្រាប់តែវាលឺតំណឹងឯណោះខាងនាងបំពីឯណោះបតោតបត់ដល់បតោតបត់ទៅពួកភិលៀងសេនាគេមកប្រាប់ណែបរិជាបរោះបងអើយបងពនាងបតោតបត់ហើយឯហ្នឹងលឺតែបតោតបត់នឹកឃើញហ្មងរាហូតោងកអញទៀតហើយចំណងដ៏ធំជាប់អញទៀតហើយពាក្យថារាហូប្រកែតោងអញ្ចឹងខ្ញុំណាគេថារាហូជាចំណងធំតោងកអញទៀតហើយអាអ្នកមហាថ្លឹកនោះវាស្ដាប់មិនបានឮតែពាក្យរាហូរត់វឹងទៅវិញទូលពនាងពំពីព្រះអង្គណែពនាងព្រះអង្គថាឲ្យដាក់ឈ្មោះថារាហុលក៏ដាក់ឈ្មោះរាហុលជាប់រាហុលមកអញ្ចឹងតាមពិតព្រះអង្គឃ្លាត់មាត់ឲ្យថារាហូចំណងដ៏ធំតោងកអញក៏ហៅរាហុលជាប់មកដល់តែយប់ហ្នឹងព្រះអង្គនឹកថាមានទៅបួសទេក៏បានស្រង់ទឹករួចស្រេចទៅក៏ផ្ទុំពីល្ងាចឡើងញោមមកស្រីរបាំនាំគ្នាមកលេងមានដេញមានដុំមានប្រគុំមានផ្លុំមានកោតមានពិនពិតអានិតមានកងមានស្គរមានត្រមានចបៃមានខ្មោះមានខំនាងខ្លះរំនាងខ្លះជ្រៀងអូយកំសាន្តសប្បាយណាស់អាចទៅគេស្ដាច់ទៅញោមប្រាប់ទៅដល់តែពេលយប់កដាលអាត្រៀតបន្តិចទៅពួកនាងហ្នឹងគេងុយដេកគេលេងរាល់យប់នោះដល់គេដេកទៅត្រឡប់ត្រឡិនញោមខ្លះលបោតខោអាវពីខ្លួនខ្លះក៏កាប់ខ្លះក៏ផ្ងាខ្លះពោសបោហូរទឹកមាត់អីអាក្លែកអាខ្លះអាមិនក៏បានដឹងខ្លួនវាអត់ល្ងយយូរដល់កដាលអាត្រៀតក្នុងបច្ឆមយាមព្រះអង្គភ្ញាក់ឡើងមកក៏លេចឃើញអញ្ចឹងប្រាប់តែកើតសង្វេគយីអញដូចនៅកន្លែងព្រៃក្នុងវាំងនេះដូចព្រៃចោលសាកសពពិចារណាឃើញសាកសពដែលស្លាប់ទៅឃើញមានខ្ទុះហូរចេញតាមមាត់មានអីចឹងប្រាប់តែឃើញនាងដេកមានទឹកមាត់មានអីអញដូចឃើញនៅកដាលព្រៃគេចោលសាកសពសង្វេគចំងនឹកឃើញតែចង់ចេញទៅបួសទៅបានហៅឆានៈនោះដេកខ្ជាប់ខ្លួននឹងកណាត់មួយទៅដាស់ឆានៈឡើងឲ្យទៅរៀបចំសេះព្រះអង្គនឹកថាចូលទៅលាកូនសិនកូនទៅកើតបាន7 ថ្ងៃឥឡូវទៅលាកូនសិនដល់ឲ្យចូលទៅពនាងពំពៀបណែទុំទៅដាក់ដៃកងទៅលើកូនហ្នឹងដាក់ដៃមួយធ្វើខ្នើយហើយដៃមួយហ្នឹងឲ្យអោបកូនហ្នឹងអញ្ចឹងទៅអីខ្ញុំធ្លាប់ឃើញនៅក្នុងធរបត់លោកតូតទៅខ្ញុំណាចង់ចេញទៅប្រាប់ធរបត់ហ្នឹងចង់ចេញទៅប្រាប់កូនទៅលាកូនគាត់ដល់ទៅឃើញពនាងហ្នឹងផ្ទុំអញ្ចឹងតែហ៊ានទៅលើកូនថើបខ្លាចទៅលោកភ្ញាក់ពនាងហ្នឹងអាខានបានទៅបួសអញ្ចឹងលាសិនណាចាំថ្ងៃក្រោយចាំត្រឡប់មកជួបគ្នាឡើងទៅលើខ្នងសេះហ្នឹងឆានៈតោងកតុយសេះបជាសេះឲ្យទៅហ្មងសេះហ្នឹងឈ្មោះកណ្ណកៈនៅខ្នង8 ដណ្ដប់ហាត់ញោមណោនៅទេវលោកឯនោះឋានជាន់ទី6បរៈនិមិតបសាវត្ថីនោះមានទេវបុត្រហ្មងចិត្តបាបចូលចិត្តចាញ់ខ្ចាលចុះមកវឹងហ្មងមកដល់ខាត់ថានេះទៅធាត់កុំទៅ7 ថ្ងៃទៀតនេះសម្បត្តិស្ដេចចក្រកើតឡើងណាទៅធ្វើអីកុំទៅបួសប្រពន្ធថាថាណែមាយើងដឹងហើយប៉ុន្តែយើងមិនអាឡ័យទេចឹងក៏ចាញ់ទៅញោមមកយប់ហ្នឹងសេះហ្នឹងបោលលឿនបំផាយផុតនគរ3ទៅដល់មានស្ទឹងមួយសួរឆានៈហ្នឹងគេស្ទឹងអីថាស្ទឹងអណោមាបោឆ្លងស្ទឹងបោសេះលុយទឹកឆ្លងទៅដល់ក្រោយមកខាងឈប់នៅតំណឹងឃើញភ្នោខ្សាច់ស្រួលនោះក៏ឈប់នៅតំណឹងភ្លឺស្រាំងល្មមចឹងទៅក៏បានឈប់នៅតំណឹងដោះគ្រឿងសម្លៀកបំពាក់វិច្ចប់នៅឆានៈ
ណែយកគ្រឿងសម្លៀកបំពាក់នេះយកទៅថ្វាយដល់សទ្ធោតនៈជាប្របីដាយើងណាហើយទូតាមដំណើរទៅយើងនឹងទៅបួសហើយបើបានត្រាស់ដឹងគង់ទៅត្រឡប់មកវិញទៅស្វែងរកធម៌ឆានណានោះពិបាកចិត្តឯងហើយគេឲ្យថែអាសាកូនគេឥឡូវនាំកូនគេមកបួសឲ្យទៅតែឯងនេះជាពិបាកចិត្តដល់នេះហើយគេឲ្យនៅមើលកូនគេឥឡូវឲ្យកូនគេមកបួសបានឯងអ្នកជូនមកទៀតនឹងវល់រឿងធំគេអាប្រវិចខោអាវនឹងទៅដឹកសេះនឹងទៅលេជាដឹកទៅសេះនឹងក៏ស្ដាយទៀតសេះនឹងស្រឡាញ់ព្រះអង្គដល់ឲ្យទៅតែឯងបាត់ព្រះអង្គសេះដើរបដាគិតបដានឹកព្រះអង្គបដាគិតប្របាក់ចិត្តបែកជ្រុងស្លាប់កដាលផ្លូវទៅកើតជាទេវបុត្រឯណោះទៅសេះនឹងទៅកើតទៅបើគិតមកឥឡូវមិនទាន់បានមួយខែដែរហ្នឹងទៅកើតជាទេវបុត្រទៅឈ្មោះថាកណ្ដកៈទេវបុត្រឋានៈក៏យកតំណែងនឹងមកទូដល់សទ្ធោតនៈទៅញោមឲ្យពនាងសុំពៀសោកស្ដាយណាស់ដល់ចឹងទៅក៏ស្រាប់តែព្រះអង្គឯនេះស្រាប់តែចង់កាត់សក់កាត់អីហ្នឹងក៏លើកដៃឡើងច្បូតសក់ទៅលើយកដាវមកកាត់ប៉ាត់ទៅបោះទៅលើប៉ានមកដល់ទាន់ភ្លាមប៉ានយកប្រអប់នេះមកដល់ត្រសក់នឹងជាប់យកទៅសម្គាល់នៅក្នុងចូលឡាមនីចេតិយស្ថានសួគ៌ទល់សពថ្ងៃបានថ្វាយអ្នកប្រព្រំយកគ្រឿងសក្ការៈគ្រឿងស្បង់ជាពរដែលអាត្មាថាយកចេញពីផ្កាឈូកត្រាស់ដបងមិញណាដែលដោះដបងយកមកថ្វាយព្រះអង្គក៏ស្លៀកស្បង់ជាពរហ្នឹងកាន់បាតហើយក៏បានឲ្យសពុតមកគូទៅដែលផ្លាស់ស្បង់ជាពរនៅសពុតមកគូឲ្យទៅព្រំហ្នឹងយកទៅសម្គាល់ទុកនៅឋានព្រំទល់សពថ្ងៃហ្នឹងទៅដាក់នៅទូស័កចេតិយហ្នឹងថ្វាយអង្គមទល់ឥឡូវហ្នឹងដល់ព្រះអង្គបួសឲ្យចេញនិយាយពីសមញោមមនុស្សរូបស្អាតនោះដល់ទៅរូបស្អាតទៅស្បង់ជាពរស្ទីបាតទៅបិណ្ឌឯណាក៏គេឆោឡោមើលដែរយីលោកអ្នកបួសឲ្យក៏ស្អាតម្លេះបិណ្ឌទៅដល់នគររាជក្រឹសពួកអាមាត្យផ្អើលទទួលស្ដេចព្រះអង្គហើយព្រះអង្គឃើញអ្នកបិណ្ឌបាតមួយមិនដឹងជាស្អីទេវតាក៏មិនដឹងកន្ធុកក៏មិនដឹងនាគក៏មិនដឹងព្រំក៏មិនដឹងមកបិណ្ឌបាតស្រុកយើងនឹងស្អាតណាពុំពិសាមែនហីលួចបាគួយមើលឃើញមែនហៅមកយីឯងមកពីណាក៏ស្អាតម្លេះហើយមកបានដឹងសួរពូជពងទៅពូជស្ដាច់ដូចគ្នាពុំពិសាខុសថាណែកុំបាច់ទៅបួសទៅអីនោះមកឲ្យរៀងមកយើងចែកនគរឲ្យពាក់កដាលហេខ្ញុំព្រះអង្គមិនចង់បានរីកសម្បត្តិទេចង់ទៅបួសអញ្ចឹងទៅបួសទៅប៉ុន្តែឥឡូវបើណែឯងបានធរមកប្រោសខ្ញុំមុនទេណាក៏សន្យាថាអញ្ចឹងទៅថាបើបានសម្រេចធរនឹងមកប្រោសពុំពិសាមុនទេប៉ុន្តែដល់សម្រេចធរមិនក៏មិនប្រោសពុំពិសាទៅប្រោសបញ្ញវគិមុនអានឹងទៅឲ្យលោកអាចារ្យដោះស្រាយពុទ្ធបរិស័ទដល់តែអញ្ចឹងទៅប្រាប់តែណោនិយាយពីពួកហោរាពួកព្រាមទាយព្រាមខ្លះយំនឹកស្ដាយអញហើយបើនៅទៅតន់ព្រះអង្គឥឡូវមិនតន់ទៀតអញទៅដល់ថ្ងៃស្លាប់ក៏ស្លាប់ទៅអស់ទៅចោលព្រះអង្គហើយដូចជាកាលទេវិលតបោះហើយនោះដែលទៅជាជីតននេះនោះយំសោកស្ដាយណាស់ឃើញថាខ្លួនមិនតន់ព្រះអង្គនេះនឹងស្លាប់ចោលអញ្ចឹងក៏ឲ្យកូនទៅបួសទៅបណ្ដាកូននោះមកបួសទៅបានគ្នា5នាក់ជាបញ្ញវគិនឹងដើម្បីឲ្យតន់ព្រះអង្គត្រាស់ដឹងអញ្ចឹងទៅក៏មកពង្រើព្រះអង្គព្យាយាមទៅរៀនជាមួយនឹងឧត្តកតបោះនិងអឡារតបោះរៀនគ្រូអស់ក្បួនបរៀនលែងកើតសួរតល់ច្រកមើលទៅមិនកើតទេចំណេះគ្រូអស់ប៉ុណ្ណឹងទៅទៀតទៅស្វែងរកធម៌បញ្ញវគិភិក្ខុទាំង5ហ្នឹងមិនទាន់ភិក្ខុទេដល់នៅជួយបម្រើព្រះអង្គសាកល្បងអត់ចង្ហាន់អត់អីសពបែបយ៉ាងដល់តែអត់ទៅអត់មិនក៏អត់ស្លាប់ញោមមនុស្សយើងអត់ហូបបាយមួយអាទិត្យក៏រស់ដែរឲ្យតែគេបញ្ចូលសរោមមិនអញ្ចឹងញោមណាប៉ុន្តែស្រាវជ្រាវព្រះអង្គទៅទេវតាបញ្ចូលសរោមឲ្យតាមរូមទេវតាយកគ្រឿងទឹកមកបញ្ចូលតាមរូមទាំងអស់តាមរុនញើសតាមរូមនឹងបញ្ចូលឲ្យព្រះអង្គចេះតែនៅរស់មិនងាយស្លាប់ផងហើយកាលពីហ្នឹងមាន3សន្តានមួយសន្តានធូរល្មមមួយសន្តានណែពាក់កដាលមួយសន្តានទៀតតាំងមែនតែនពេលយកកដាលអាត្រៀតទៅអង្គុយកដាលវាលអាល្ងាខ្លាំងទៅអង្គុយកដាលវាលអាក្តៅខ្លាំងទៅអង្គុយហាក្តៅពេលយកទៅសម្រានលើឆ្អឹងខ្មោចលើបលាសម្រានមិនខ្ចីស្ដីញោមសម្រានរហូតស្មៅដោះជុំវិញនឹងមានអាកូនសัตว์នោះមកធ្វើសបុកពាត់ជុំវិញព្រះអង្គក៏មានណាពុកក្មេងគោក្មេងកបីក្មេងខ្វៀលជាមទៅគប់ព្រះអង្គលេងគេថាដូចមនុស្សឈួតឃើញមាត់គ្មានកអីអ្នកមួយក៏តែដេកក៏តែអង្គុយគ្មានស្ដីគប់ដឹងដីលេងយ៉ាងម៉េចក៏ព្រះអង្គថាអីហើយស្វាតខ្លាំមកធ្វើសបុកពងនៅកលៀតព្រះអង្គហ្នឹងក៏លញាស់កូនបដាកូនទៅបាត់ទៅព្រះអង្គនៅតែសម្រាននៅចឹងទៅក៏មិនបានសម្រេចធោះចុះត្រាំទឹកត្រាំមិនក៏មិនសម្រេចជាយាមអត់ដង្ហើមក៏មិនសម្រេចទៀតកោយស្មៅមិនសម្រេចទៅអាចគោក៏នៅតែរត់ធន់ឃើញទៀតក៏ចុះកន្លងសាកល្បងអត់បាយហ្មងអត់បាយអត់មែនតែនទៅបានទេវតាខ្លាចស្លាប់ចេះតែបញ្ចូលគ្រឿងទឹកមានទេវតាខ្លះថាព្រះអង្គស្លាប់ហើយយកតំណែងទៅទូលដល់សទ្ធោទនៈឯនោះក៏នឹកថាខ្លាចក្រែងណែព្រះអង្គនឹងស្លាប់ប៉ុន្តែមិនជឿទេថាព្រះអង្គនឹងមានឫទ្ធិបកែណាមិនងាយស្លាប់
dây pin niên pầm pi á nhôm dừng hai sao anh ta có côn nó đăng tập đây mò bùa chân ọt bài chan nằm hậu bùa pin niên thưa đôi chan là pe ngay nâng pe cái là nghĩ ọt đây ai pe là nghĩ bơ phong này chan phe chẹt cao pin niên có phe chẹt đây mình chan bài đi phong nâng mình hậu ấy mình hậu sổ ra mình phải rất là bài ấy đẹp đa pin niên nó can sao lại đôi phong á nâng tia nâng men nâng vang mình phải thời đôi chăng á ở đó là đăng phong nâng phơi tập cốt po lương pin niên nâng phơi tập po lương đây ở đây phơi đôi bên đây đó là đăng tháp phong tôm nâng đây pin niên ngọt tôm lươn kề thì tôm nâng đây đây tôm bay bên đây nâng mưa mình khơi cái đôi phơi bạt cái bạt để đôi bên đây đây tôm nơi thằng đây đôi kia trắng nó nhủ đó chẳng hỏi phun thabo là sát thằng lai kẹp tay bà ăn cho máu thì mất phơi can chụp bay mới mà đánh là bị mục đánh rất tăng tích đánh đại bạt đạt tài nó thu đánh tới tới thì bị ọt rồi đạt tài nó tăng là mồm kẹp đánh tới lư rồi bán còn miền Phật nâu thà bị tăng tới việt đát bị thu tới bên rồi chắc miền tây là mồm bán tàu chừng hàn vinh chập đam đã bần bát tàu chừng hàn vinh pan giờ kia thì không có phong để bằng rơ ngọt tháo cho phải ọt bài và năng bàn thò phóng đó là mà chan chừng hàn vinh miền tây bàn làm ra ấy thế to của dương lên bằng rơ đấy khi được tắc miền tây ấy thế đào chân tới lên bằng rơ tới bây giờ ba tận này cái quan bát tới phóng đấy ta mong ảnh thì ta phóng đào bần tới mà đó là cả lại mùi nó crom đam chiri cắm cùng nơi crom đam chiri vậy thì đam chiri nâng nè ta nơi nâng bạc cài miền phải chia ta nó chỉ côn được bao cả hấp cả đây nó miền trọpถึง bát chán ở miền côn to mà bài bồn tham bờ bàn côn muối nâng vô tầng bài mà thoai thì áp ta bàn côn mới vô sờ con là bọt nâng côn nâng ai bàn vô ơi pan đó là nực tâm nực khơi như điệp kêu pan cá vô mặt vai à lấy đó là bọn cá vô còn là bọn nó cầm lo là hơi chẳng có ban ơi cây bầm ra nó từ bao cái này nó đâm bay điệp tầm này vai lia mòn lia co vì hai cái lia bầm nón á nghiêng cây bầm ra căn bò mà đó cái lấy khơi vòng cái phong cái công nó sạt giang nó ai da tê đa trong máu rụt vâng tới vinh kẹp nghiêng chia ta nghiêng ôi lươn lắm tê đa mong coi chăm rồi sạt cho hết ta phong cái vai lấy tê đa là ta mong coi chăm dương ấy nó có riêng ban nhóm do tật đo cô do mà thôi thì tật đam mãi còn tật đo cô nắng do cô mà pon do tật đo cô mà pon do mà phải chọc cô mà rồi cô mà rồi nâng ban do mà phải chọc do tật đo nâng mà phải chọc cô to tiếp ban là tật đo sọt nâng do tật đo nâng mà đàn thôi bài chỉ mà thúc bài ra chừng ai nha nhục từ ban sai ta buồn phẩm nấu ra bài nâng đã mở do mà thoại đo phong mà đòi tới của ban thoại cùng nước o con nan lục nè ta pi đà đấy khi đây ơi đang khơi một cái ngày này khơi sạt được men tên sạt na còn thành đấy atma men à rẻ đấy atma men pi đà đấy khi đây đấy hay cùng men pi đà đấy atma nè buông đó khơi thấy rốt mà buông ai bờ trong kia tham miền thiết thoại mà có tênตัวบ้านthoại màตัวบ้านchẳng bờ miền thiết thoại cho nhưng nó vô mà ta thoại hỏi bờ chẳngควายฟองมองตึ้งควายฟองเขาก็ตลอดตื่นวิ่งฟองปูจิงหันนังชันบ้านใต้ถ้าผมบุญผมรู้อยู่มาตอนเป็นขอบธนาชันตัวหล่อชันออกเต๋อโยมเมียนกำลังเสียแต่เลือกอภิเนียงนังทวายนึกจะด่าน้องตึกหมดจังในรันจีเรียในตัวก็ไงนึกโยมจังในรันจีเรียนั่งตอนนี้ย่อให้รินมดอมมันในกระดาษก็เด็กตายก็เลยน้องกินดำสปีก็ได้ใจน้องจีตายน้องกิจการสปีกีตาสดไงดาวจังเตอดะพีหนึ่งโจตักธาบ้าธรรมาอันบานตราเมนโซมพีได้ไปเสียตักไปเลยก็ช่างเตอตัวมองเล็กปุ๊บโยมอยนอกจะดอลแต่ป้าพีจะนอนมุนพุทธจะนอนมุนร้อนเครื่องกาลเนี้ยแผลกลืนมันดองตายีบานตรามองทีđóแต่มันตรามองแล้วตรามองทีđóเอาไปโพนนี้นั่งอายุเวรนะเนาะดอลจังเต๋อบ้านฟองดังอัตราหอยฉลองจังไปถอยเล็กฉลองเต๋อโยมจูบสาวไทยเปรียมตามเพลย์ได้สาวไทยเปรียมนั่งประเคนสบายฟองผมใบกระดับเนี่ยโฉดสบายเหรออัตบายนั่งกิโยมมาเธอตะโบนั่งฟองกันสบายนั่งเต๋อตะมองก็คือประเคนสบายเยอะสบายกระดอลถอยมาคางนั่งแต่หายจังไงปีโรยมาปีหมดตั้งในรันเฉลี่ยมีดามโปมวยไอ้เตียเนียงนั่งประเคนปีดามโปนั่งเต๋อกลายเตียเนียงไปเชียตาไปหายใบกะโหลดอลพุทธบริษัทไปหายจิมกะโหลจริงไอ้จังนะไอ้ประเคนเต๋อกลายฟองตกกระเกยยาไปหายใบกะโหลไอ้ประเคนปีดามโปนั่งมาหมดตั้งไปหายปีโรยมาอันนั่งประเคนตามไอ้กระตายจะนอนมุน
ហើយបើយើងអ្នកទៅមើលផ្ទាល់ហ្នឹងញោមមានឯកសារគេទៅថតមកច្រើនណាដល់តែព្រះអង្គមើលទៅខាងលិចដើមពោធិ៍ដូចជាមិនតំណងដីកំហែងកំហងមកខាងជើងដើមពោធិ៍ដូចជាមិនតំណងមកខាងកើតឃើញដីរៀបល្អយកស្បូវមកក្រាលតែហ្នឹងក្រាលពុបប្រាប់តែផុសបលាំងមកតែហ្មងដោយសារបារមីព្រះអង្គចិត្តគ្រប់ព្រះអង្គឡើងគង់លើបលាំងហ្នឹងបានបើមិនបានត្រាស់មិនបាច់ចុះឲ្យរីងខ្ទេចអស់ហ្មងសាច់ស្បែកឆ្អឹងហ្នឹងគ្រាន់តែប៉ុណ្ណឹងមានតែតាមផ្ចាញ់ព្រះអង្គដំបងចុះមកទៀតញោមមកលើកតបមកដំបងបណ្ដាលហេតុ9ប្រការធ្វើភ្លៀងធំព្រះអង្គនៅតែមិនចុះធ្វើភ្លៀងធ្វើព្យុះធ្វើភ្លៀងមកសិតល្ងើកភ្លើងធ្វើភ្លៀងមកសិតតែផេះក្តៅធ្វើភ្លៀងមកសុទ្ធតែពីគ្រឿងបហាធ្លាក់សិតតែផ្លែកបិតផ្លែបថៅឲ្យមកឲ្យបហាព្រះអង្គនៅតែព្រះអង្គមិនចុះធ្វើឲ្យអាប់ទឹះងឹតឲ្យសពយ៉ាងទាំងអស់ធ្វើឲ្យផ្ទះបាញ់ពេញមេឃអីសពយ៉ាងនៅតែព្រះអង្គមិនចុះដល់អញ្ចឹងទៅបានមានឹងមកចាញ់ចាល់គេថាមានឹងគេលេះប៉ុន្តែមែនទេញោមមានឹងបានត្រាស់ជាប្រពុតដែរតាប្រពុតទី4រកពីប្រពុតយើងទៅប្រពុតរកពីព្រះវិហារទី1ទៅទី2រៀនមកព្រាមទី3ប្រសិទ្ធទីកោសលទី4នារីធីរាជនឹងបានត្រាស់ជាប្រពុតឈ្មោះធម្មសាមីញោមមិនមែនជាកលេសទេគឺជាតួទេវបុត្រទេវតាដល់អញ្ចឹងទៅបានព្រះអង្គនេះយកមាគេយកសាក់សីគេថាគេបលាំងនឹងជារបស់គេឲ្យចោះចេញទៅព្រះអង្គថាណែមានអីជាសាក់សីថាណែបរិវារនឹងជាសាក់សីដឹងលឺឲ្យចោះព្រះអង្គឯងថាបលាំងនឹងជារបស់ព្រះអង្គមានអីសាក់សីកាលព្រះអង្គធ្វើទានព្រះអង្គជ្រោចទឹកអញ្ចឹងយើងអញ្ចឹងដែរបើយើងធ្វើទានយើងជ្រោចទឹកយកជ្រោចទៅលើដីយកដីជាសាក់សីព្រះអង្គថាមានដីនេះជាសាក់សីបានជាពេលហ្នឹងក្នុងរឿងដំណាថានាងកង្ហិញបធរណីងើបឡើងមកច្បោតសក់កើតជាទឹកមាននោះចាញ់បកបាក់បកក្លបខ្លាចវ័នទាព្រះអង្គសូមទោសទៅនោះញោមប៉ុន្តែដល់ល្បីដាចាញ់ហើយនៅកូនទាំង3មិនព្រមចាញ់ទេតែងខ្លួនមកធ្វើឲ្យព្រះអង្គនឹងវក់ទៅនឹងកាមគុណទៀតនៅតែព្រះអង្គមិនវក់ព្រះអង្គក៏ពិចារណាធម៌តាំងពីល្ងាចទៅដល់ចិត្តភ្លឺត្រាស់ល្មងទៅត្រាស់ដឹងជាពុទ្ធដឹងសពដឹងគ្រប់ទាំងអស់ញោមមកត្រាស់នឹងក្នុងថ្ងៃ15កើតខែពិសាខក្នុងថ្ងៃពុទ្ធនឹងថ្ងៃហ្នឹងចំត្មងថ្ងៃពុទ្ធដូចគ្នាទៀត15កើតខែពិសាទៀតដូចណាស់ពេញបរមីហ្នឹងហើយប្រសូតនោះថ្ងៃពុទ្ធដែរថ្ងៃប្រសូតនោះថ្ងៃពហោះពេញបរមីដែរបើឆ្នាំច15កើតខែពិសាដែរហើយដល់ពេលត្រាស់ដឹងក៏15កើតខែពិសានៅពៀនទៅវិញក៏15កើតខែពិសាដែរខែហ្នឹងអស់ចាអញ្ចឹងដល់អញ្ចឹងទៅញាតិញោមមកក៏ក្រៅក្រុមពឹកញាប់ញ័រអស់ក្រឡាមហាប្រតិគីស្រាប់តែចេញភ្លេងទឹកទៅហឹងពេញមេឃទេវតាចូលចិត្តយកភ្លេងទឹកមកថ្វាយព្រះអង្គហើយពពួកព្រំនឹងឯងនាំគ្នាស្រែកជ័យខុសថាព្រះអង្គត្រាស់ដឹងព្រះអង្គឈ្នះមាហើយព្រះអង្គឈ្នះមាហើយទេវតាវាយភ្លេងចឹងណាញោមក៏ដែរហើយចំណែកនាគនោះយកទឹកមកព្រាចទេវតាព្រំខ្លះរួយផ្ការួយពួកព្រំរួយផ្កាទេវតាលេងភ្លេងអត់ក៏ក្រឹកអើងកងនិយាយពីដើមឈើណាក៏មានដើមផ្កាចេញមកដែរដើមផ្កាឈូកធំផុសចេញពីលើមកស្រាប់តែផ្កាទីបោះនឹងធ្លាក់ឲ្យរឿយពេញអាកាសមកតែហ្មងហើយញោមមកសត្វដែលខ្វាក់ភ្នែកស្រាប់តែភ្លឺសត្វដែលបាក់ជើងស្រាប់តែដើរបានមួយខណៈហ្នឹងហើយមនុស្សចង់ធ្វើដំណើរទៅណាដល់ភ្លាមទឹកសមុទ្រស្រាប់តែផ្អែមទាំងអស់នរណាកំពុងបើកកប៉ាល់បើកសពើកដាលសមុទ្រដល់គោលដៅទាំងអស់គ្នាមកផ្លែតហ្នឹងភ្លើងរੂក៏ភ្លឺដែរថ្ងៃហ្នឹងនរੂងឹតក៏ភ្លឺដែរអស្ចារ្យណាស់ក៏ក្រាក់រំពើងញាប់ភ្នំទាំងឡាយអោនលំទោនជួយឲ្យព្រះអង្គក្រាក់ទឹកក្រាក់ដីផ្ទះគ្រប់ទិសទាំងអស់ហេតុហ្នឹងបានយើងធ្វើពិធីពុទ្ធទេពិស័យហ្នឹងយើងលេងភ្លេងហើយយើងថ្វាយផ្កាថ្វាយទឹកអីសពយ៉ាងហ្នឹងពួកនាគថ្វាយទឹកពួកព្រំថ្វាយផ្កាពួកទេវតាថ្វាយភ្លេងបានយើងយកភ្លេងមកលេងតាមហ្នឹងភ្លេងទឹកថ្វាយដល់ព្រះអង្គតាំងពីកាលនោះម្លេះព្រះអង្គត្រាស់ដឹងពិតប្រកបហើយញោមមកក៏បានផ្សព្វផ្សាយធម៌ញោមគណាអញ្ចឹងត្រាស់ដឹងហ្នឹងយើងគោរពដល់រឿងពុទ្ធប្រវត្តិហើយអញ្ចឹងថ្ងៃហ្នឹងញោមចេះដឹងរឿងពុទ្ធប្រវត្តិអាត្មាថាធម៌ហ្នឹងមិនពិបាកស្ដាប់ទេបើប្រកែស្ដាប់ហើយទៅនិយាយតាមបានហ្មងអញ្ចឹងព្រះអង្គត្រាស់ដឹងដល់អាត្រាស់ទៅនឹកឃើញចង់ទៅប្រោសនៅពំពិសាមិញហ្នឹងប៉ុន្តែពំពិសាហ្នឹងប្រោសមិនទាន់បានទេព្រោះព្រះអង្គហ្នឹងជឿងប់ទៅលើចណ្ដលទាំង3អញ្ចឹងធ្វើម៉េចកាច់ចណ្ដលហ្នឹងឲ្យបានសិនបានប្រោសពំពិសាបានហើយដើម្បីប្រោសចណ្ដលទាំង3ហ្នឹងធ្វើម៉េចតើតែមានកម្លាំងខ្លាំងឲ្យមានសេនាច្រើនសិនបកើនកម្លាំងដើម្បីបកើនកម្លាំងទៅធ្វើម៉េចត្រូវប្រោសភិក្ខុឲ្យបានច្រើនសិននឹកឃើញបញ្ញវគិបើអញ្ចឹងប្រោសបញ្ញវគិមុនគេត្រង់ទៅនឹកប្រោសទៅហើយមិនទាន់ទៅទេអត់ទៅនៅគង់ស្ងៀមទៅប្រាប់តែព្រមចុះមករតនីមិនក៏បានព្រះអង្គព្យាយាមថាចង់ឲ្យបានត្រាស់ជាពុទ្ធនឹងចម្លងសត្វទេសនាប្រោសសត្វដល់បានត្រាស់មិនក៏ប្រងសម្ដែងធម៌ប្រោសសត្វហើយមិនក៏ដាក់ប្រតិថលែងសម្ដែងវិញ
ថាបបាក់ទីមួយធរព្រះអង្គបបាក់គេយកមកស្ដាប់គេមិនងាយយល់អត់បខំឧបមាថាបើចង់មានទ្រព្យឲ្យធ្វើទានបើចង់រកទីមានកុំលួចគេហាហើយបើចង់កុំឲ្យគេជេរយើងកុំជេរតអញ្ចឹងដល់ឲ្យវាសិតតែផ្ទុយមនុស្សខ្លះលោភលួចលាក់ហ្នឹងដើម្បីចង់មានប៉ុន្តែដាំពូជក្រទុកជេរគេបង្អាប់គេចង់ក្រប៉ុន្តែហ្នឹងដាំពូជអន់ទុកចឹងពិបាកស្ដាប់មួយយ៉ាងទៀតគេកំពុងជឿសាសនាព្រំងប់ទៅហើយបើព្រះអង្គសម្ដែងគេមិនជឿដែរបានតំងោចចាំឲ្យព្រំមករតនីបានព្រំហ្នឹងដូចព្រំនឹងមុខចឹងរតនីមិញហ្នឹងក៏គេហៅថាសហមបតីព្រំហ្នឹងឯងមករតនីឲ្យព្រះអង្គសម្ដែងធម៌ទេសនាហើយចឹងបានយើងយកទំនៀមទម្លាប់ហ្នឹងមកសហមបតីព្រំហ្នឹងមករតនីប៉ុន្តែព្រំជំនាន់ព្រះហ្នឹងមិនមែនស្រីចឹងឯណាញោមណាបើដល់ថ្ងៃនេះព្រំស្រីអាហ្នឹងគ្រាន់តែតំណាងទេញោមថាមបតីព្រំហើយបើសហមបតីព្រំមែនអរតនីព្រះទៅបើដល់ថ្ងៃនេះព្រំស្រីមិនបានអរតនីព្រះទេអរតនីអាត្មានេះទៅវិញតែចឹងព្រំដែរអរតនីទៅបានព្រះអង្គចេញទៅសម្ដែងពីព្រោះគេកំពុងតែជឿព្រំឥឡូវបើព្រំទៅមកជឿព្រះដែរទៅហើយរឿងអីគេមិនជឿតាមទៅប្រោសបញ្ញវគិឃើញតែព្រះអង្គទៅអត់យកចិត្តទុកដាក់ទេហូមកអ្នកលោកលុនពីដើមថាអត់ចង្ហាន់ថាឲ្យត្រាស់ឥឡូវមកគ្មានត្រាស់យើងមិនបាច់ខ្លាញ់គុំមិនអង្គុយស្ងៀមកុំអើពើកុំទទួលមកអង្គុយធ្វើឲ្យទៅព្រះអង្គមកដល់ហើយគេមិនអើពើប៉ុន្តែបារមីព្រះអង្គខ្លាំងស្រាប់តែធ្វើឲ្យគេទុកចិត្តមិនបានទេពូស្ដេចដែរដូចទុកចិត្តមិនបានទេព្រះអង្គមិនគង់ក្រាលអាសនៈថ្វាយបដ ாய் បានព្រះអង្គសម្ដែងប្រាប់ថាតថាគតបានយល់ដឹងធម៌អីចឹងណាត្រាស់ដឹងពីកន្លងមកតថាគតមិនដែលថាតថាគតត្រាស់ដឹងទេឥឡូវតថាគតដឹងហើយដឹងច្បាស់ហើយបានសម្ដែងឲ្យស្ដាប់ទៅសម្រាប់ម្ដងមួយទៅអាញាក៏ដេញសម្រាប់មុនគេក៏សម្រាប់ធម៌ទៅញោមចាប់ពីពេលនឹងមកក៏ផ្សព្វផ្សាយធម៌នឹងគ្រប់រហូតដល់ទីកន្លែងណាសត្វណាលំបាកនឹងក៏ព្រះអង្គតាមទៅជួយសម្ដែងធម៌ជួយស្រោចស្រង់សពបែបយ៉ាងដល់តែប្រោសបានសាវកច្រើនអញ្ចឹងទៅក៏បញ្ជូនសាវកឲ្យសាវកនឹងទៅជួយសម្ដែងធម៌ហើយដល់ទៅញោមព្រះអង្គក៏បានទៅប្រោសចដលទាំង3ហ្នឹងដើម្បីប្រោសពុំវិសាចដលទាំង3ហ្នឹងពិតតែខ្លាំងណាស់គេពិតតែមានពោះមាននាគណោះហើយព្រះអង្គទៅនោះគេមិនជឿគេមិនគោរពព្រះអង្គណាមកយប់ឡើងប្រអិនមកថ្វាយអង្គមប្រព្រំមកថ្វាយអង្គមមកគេសួរព្រះអង្គថាណាគេភ្លឺមែនព្រះអង្គថាអូនឹងប្រព្រំនឹងប្រអិនអូគាត់នេះគ្រាន់បើមែនមានប្រអិនមកថ្វាយអង្គមប៉ុន្តែប៉ុណ្ណឹងក៏នៅតែមិនទាន់អរហន្តដោយអញណាដល់តែយប់ឡើងប្រព្រំមកថ្វាយអង្គមទៀតចុះភ្លើងអីភ្លឺនោះថាភ្លើងប្រព្រំបកែមែនព្រមមកថ្វាយអង្គមប៉ុន្តែប៉ុណ្ណឹងក៏នៅតែមិនទាន់អរហន្តដោយអញណាមនុស្សមាននេះនៅចឹងអត់មានគិតអីទេគិតថាខ្លួនអញបកែជាងគេរហូតអត់គិតពីកម្រិតរៀនខ្លួនរៀនបានប្រមាណអស់សភៅប្រមាណបានសាលាប្រមាណថ្នាក់ប្រមាណអត់គិតទេគិតតែថាគេមិនដល់អញអត់បានដល់យល់ដឹងទៅសភៅមកក្បាលចេះមិននឹងចប់ឈានសមាបត្តិមិននឹងចប់ផងនៅតែព្រះអង្គមិនអរហន្តដល់អញទៀតនៅតែកាប់អញ្ចឹងឲ្យព្រះអង្គទៅដេកទៅផ្ទុំកន្លែងរួមមានពោះនេះឲ្យពោះខំទៅមកព្រះអង្គទៅចាប់ពោះដាក់បាតយកមកឲ្យមើលនៅតែមិនជឿទៀតដល់អញ្ចឹងទៅបានព្រះអង្គសន្ទុនវាតៈយូរបានព្រះអង្គសម្ដែងទៅបានគេជឿព្រះអង្គមែនក៏សុំបួសទៅចូលទៅសុំបួសបានជាសាវកព្រះអង្គដែរបានពំវិសាក៏មកដល់ពំវិសាឆ្ងល់ទីសាមណៈនឹងឯងគ្រូអញមួយណាធំជាងមួយណាគេអត់ចង់ថ្វាយអង្គមព្រះទេតាំងអាមាត្យអីទាំងអស់ហ្នឹងក៏មិនងាយថ្វាយអង្គមព្រះដែរគេមកគោរពចិត្តដល់ហើយណាអូរវេលកាសបៈនាទីកាសបៈនិងយាកាសបៈអត់ព្រមថ្វាយអង្គមព្រះទេបានព្រះអង្គចង់ជំរះមន្ទិលពុទ្ធមិសានៅតែឆ្ងល់ថាព្រះហ្នឹងឯងគ្រូអញមួយណាធំជាងបានព្រះអង្គគិតថាមានតែថាឲ្យអ្នកកាសបៈទាំង3នឹងដឹងខ្លួននៅឯហ្នឹងគេបានសម្រេចអរហន្តហើយដឹងភ្លាមញោមដាំដងថ្មោទៅលើមេចុះកលាប់កពស់ណាកពស់ណៃចុះមកដល់ក្រឹបថ្វាយអង្គមព្រះអង្គមកសាលូតដាំដងថ្មទៅទៀតរឹតបកាយអញ្ចឹងចុះមកដល់ថ្វាយអង្គមព្រះអង្គពុទ្ធវិសាឃើញអស់ចាប្រហែលគ្រូអញមកគោរពព្រះនឹងដែរហើយអញ្ចឹងអញក៏គោរពតាមទៅបានថ្វាយអង្គមទៅបានគោរពជាប់ប្រោសពុទ្ធវិសានឹងបានអូហែរឿងរៀងមកបានភិក្ខុ60អង្គប្រោសយុសកលបុត្រមួយទៀតអីចឹងទៅនឹងសម្ដែងរបស់យុបាន60អង្គប្រជុំភិក្ខុឲ្យជួយទៅសម្ដែងធម៌ប្រោសឲ្យជួយទៅព្រះអង្គថាម៉េចព្រះអង្គថាអ្នកទាំងឡាយចូលទៅសម្ដែងធម៌ណាចរថភិក្ខវេចារកាំងភោជនេហេតាយៈភោជនសុខាយៈលោកានុកម្មបាយៈអត្ថាយៈហេតាយៈសុខាយៈមេអេកេនទេអកមិដ្ឋទេតភិក្ខវេអតិកលយានੰមជ្ឈិកលយានੰបរិយសានកលយានੰសត្ថੰសព្យញ្ញੰកេវលៈបរិប៉ុណ្ណង5អាចារ្យយ៉ាងប្រកាសេដ្ឋៈថាអញ្ចឹងមានវែងឆ្ងាយទៅទៀតថាឲ្យភិក្ខុទាំងឡាយត្រាច់ពីកម្មចរិតគឺនិគមនឹងជនបទរាជធានីទីផ្សេងទៅព្រោះសត្វខ្លះគ្មានមានបញ្ញាដែរប៉ុន្តែបើយើងមិនបានទៅសម្ដែងធម៌ឲ្យគេស្ដាប់គេអត់បានស្ដាប់គេស្លាប់ទៅនរកប្រែតវិញ
ហើយសត្វខ្លះគ្នាមានបញ្ញាប៉ុន្តែដល់បានយើងស្ដាប់សំដែងធម៌ស្ដាប់គ្នាយល់ដឹងដោយស្រុកភូមិយើងអញ្ចឹងញោមណានិយាយខ្លះគាត់ផងមានសទ្ធាប៉ុន្តែមិនដែលឮធម៌ដល់ទៅឮម្ដងគាត់ជ្រះថ្លាគាត់ចេះធ្វើបន់ហ្មងអញ្ចឹងបានព្រះអង្គឲ្យទៅកុំថាចិត្តកុំថាឆ្ងាយទៅហើយកុំដើរផ្លូវមួយពីរអង្គទៅផ្លូវមួយទៅហ្មងទៅសំដែងធម៌តថាគតក៏ទៅសំដែងធម៌ដែរចែកគ្នាទៅបានចែកទៅរហូតដល់ព្រះអង្គបរិនិព្វានព្រះអង្គបរិនិព្វានបាត់ទៅបានណែធម្មមាសោកចាត់ចែងផ្សាយសាសនាទៀតបានឧត្តរថេនិងសោនថេយកសាសនាមកផ្សាយដល់ស្រុកយើងហ្នឹងស្រុកយើងហ្នឹងសាសនាមកដល់ក្រោយព្រះអង្គបរិនិព្វាននេះមកដល់គេមិនដែលឃើញលោកផងសោនថេនិងឧត្តរថេមកតាមទូកពីផងពាត់កាប់សងប់ហ្នឹងញោមមកដល់ចៃដនអរិយទឹកក៏វាចេះតែលងលេងកូនក្មេងចាប់យកកូនក្មេងលងទឹកសមុទ្រហ្នឹងនិយាយតាថាប្រកបជាមានអរិយទឹកចាប់ក្មេងបើអញ្ចឹងទេឲ្យយាមមកស្លាប់រាល់ថ្ងៃពេកអរិយទឹកឡើងមកចាប់អរិយទឹកមកថ្ងៃនេះលោកពីរអង្គមកដល់ស្រុកខ្មែរយើងមកតាមសពៅគេមិនដែលស្គាល់លោកញោមមកប្រកេះតងល់ហើយស្លៀកលឿងវួយអរិយទឹកមកហើយវួយអរិយទឹកហៅគ្នាមកកបិតបថៅដើរលំពេញវងពាត់ជាប់គាត់លោកជាប់ផងចាក់អរិយទឹកកម្រុតទៅណាអរិយទឹកលោកគាត់ថាទេអាត្មាមិនអរិយទឹកទេអាត្មាអ្នកបួសមកផ្សាយសាសនាបាននិយាយសម្រួលបញ្ចូលគេទៅបានគេជឿទៅក៏បាននាំគ្នាថ្វាយខ្លួនជាឧបាសកឧបាសិកាកសាងវត្តវាអារាមតមកកសាងវត្តកំពង់អស័យកសាងវត្តស្លាវត្តថ្នោតវត្តតិចហឹមដោយបាត់ថ្ងៃចឹងទៅកើតមានពុទ្ធសាសនាតាំងពីកាលនោះមកហោហែមកចឹងមកញោមណាហើយចឹងទៅហើយមានសាវកដទៃទៀតទៅសម្ដែងធម៌ប្រោសកន្លែងខ្លះទៀតមានសាវកអំងនោះទៅចូលព្រៃហើយទៅដល់ឃើញព្រាមម៉ងទៅព្រាមនោះស្អប់ពួកអ្នកនេះសួយឲ្យតែឃើញលោកនោះសួយនោះបាញ់សាន់បានលោកថាយីណែឯងឈ្មោះអីបានថាអញ្ចឹងខ្ញុំកណាឈ្មោះអរិយាអ្នកបាញ់សัตว์ហ្នឹងហើយតែឃើញលោកសួយនោះបាញ់បានលោកថាណែអ្នកអរិយាហ្នឹងគេមិនធ្វើបាបគេធ្វើបុណ្យណាឯងអរិយាអីចឹងមិនសមទេណែឯងដឹងណាបន្តិចទៀតស្លាប់ហើយណាតែមិនខំធ្វើបុណ្យស្លាប់ចោលអត់មានបុណ្យណាឯងអត់បានកើតជាមនុស្សទេអញ្ចឹងទល់រកទីពឹងអញ្ចឹងទីពឹងស្អីទៅណែឯងទីពឹង3ពុទ្ធពធប្រសងហ្នឹងទីពឹងទៅពុទ្ធទាំងសរណង្គចាមិធម្មង្គសរណង្គចាមិសង្ឃសរណង្គចាមិទិញតែប៉ុណ្ណឹងឲ្យចាំទៅក៏បានឋានសួគ៌បានជាមនុស្សវិញដែរឯហ្នឹងទិញឲ្យចាំហ្មងមិនបានសត់ហើយទៅណាបានធម៌ប៉ុណ្ណឹងដែរទៅផ្ទះវិញនិយាយពីម្ដាយក្មេកឯងកូនចុះមកទទួលស័ព្ទចាប់ទៅមកដល់ម៉ែអើយថ្ងៃហ្នឹងអត់បានស័ព្ទទេបានធម៌3ម៉ាត់ហ្នឹងយកមកធ្វើទីពឹងនិយាយហ្នឹងមិនចូលចិត្តណាលាត់ខោសពុតលាត់គេចូលមុខមិនបាច់ទេអញឲ្យឡើងផ្ទះទេបើមិនបានស័ព្ទឯអញឲ្យឡើងផ្ទះអញផ្ដាច់កូនទៅវិញឲ្យឆាប់យករបស់លោកណាទៅឲ្យលោកនោះវិញឯណែយកមកប្រគេនលោកថាលោកម្ចាស់បល័យហ្នឹងម៉ែមិនយកទេឲ្យប្រគេនលោកម្ចាស់វិញមិនមែនបោះអាត្មាទេអាត្មាឲ្យបានទៅទទួលវិញទទួលអត់បានទៅយកទៅព្រះហើយមានព្រះឯណាទៀតព្រះនៅវត្តចេតពុននៅវត្តចេតពុនឯណាណោឡាយកឯណោដើរចង្អុលដើរតាមផ្លូវហ្នឹងទៅដល់យកទៅថ្វាយព្រះវិញទៅថ្វាយគេមកឡើងផ្ទះដើរទៅតាមផ្លូវញោមធម្មតាស្រុកយើងមនុស្សយើងនឹងវាមានប្រែមិនណាមនុស្សច្រើនណាញោមណាប៉ុន្តែយើងមើលមិនឃើញដល់តែគេឲ្យយើងឃើញយើងរត់យើងថាខ្មោចលងហើយតាមពិតមានខ្មោចឯណាលងទេខ្មោចនឹងឯងគឺពួកអមនុស្សពួកប្រែនឹងមុខវាអាក្រក់ស្រាប់តែថ្ងៃហ្នឹងឲ្យគាត់ឃើញហ្មងដើរទៅមកក្រុមឃើញស្រីសាបស្រាបមកក្រុមយកសក់ហ្នឹងយកមកបានខ្លួនអត់មានខាយស្លៀកប៉ុន្តែមានបាយហូបហើយស្រីហ្នឹងក៏សួរថាណែឯងទៅណាយកធម៌ទៅឲ្យព្រះណែឯងជួបព្រះសួរខ្ញុំផងខ្ញុំនឹងធ្វើកម្មអីបានកើតមកជាតិនឹងមានបាយហូបប៉ុន្តែអត់មានខោអាវស្លៀកដើរទៅមកក្រុមទៀតជួបអ្នកកាប់គ្នាហ្នឹងគាត់ថាខ្ញុំនឹងកើតជាកន្ធប់នឹងកាប់គ្នាមករហូតនេះអានកើតជាអមនុស្សនឹងកាប់គ្នានេះហើយមកអាទិត្យបានជប់តែម្ដងឯងផុតពីហ្នឹងកាប់គ្នាតែរហូតចឹងមកពីអីដើរទៅមុខទៀតឃើញតម្រៃស៊ីទៅបលាហូរជាមលហាតពីស្មាជាកើតពីស្លឹកឈើជាកើតដើរទៅមុខទៀតឃើញពស់ថ្លាន់មួយដេកនឹងដបោកដើរទៅមុខទៀតទៅដល់នគរតូចមួយឃើញស្ដេចនោះស្ដេចថាខ្ញុំណែនឹងចេះតែរត់ចេញមួយឆ្នាំបើមិនរត់ចេញទេវាចេះតែគ្រោះចង្អែកើតដល់នគរអញ្ចឹងរត់ចេញពីនគរមួយខែកន្លះខែតើមានរឿងអីនោះទទួលព្រះឲ្យខ្ញុំផងបរោះនឹងបានទៅជួបព្រះទៅក៏បានឲ្យធម៌ទៅព្រះមិនទាន់ឲ្យផងស្ដាប់ធម៌ទេសនាព្រះអង្គសម្ដែងទៅកើតជាមនុស្សឲ្យខំសំបុណ្យណាញោមស្រុកមនុស្សយើងហ្នឹងស្រុកកសាងហើយបើយើងកសាងបាបគេចោះឈ្មោះចូលក្នុងបជាយមរាជហើយមុខក៏ទៅនរកប្រែដែរហើយបើយើងកសាងបុណ្យមុខក៏បានឋានសួគ៌បានជាមនុស្សឡើងវិញហើយអញ្ចឹងនាងបរោះនឹងស្ដាប់យូរជ្រះថ្លាសមាធិសិលបងថ្វាយខ្លួនជាឧបាសកពេលហ្នឹងហ្មងណាម៉ែមកឡើងផ្ទះក៏ហើយទៅក៏បានសួរតំណែងនឹងចប់សពគ្រប់ទៅក៏បានយករឿងរ៉ាវហ្នឹងយកមកប្រាប់ដល់អ្នកម្ចាស់សួរនឹងវិញនិយាយពីស្ដេច
đại chế từ rốt trao nó cô nó mau bị chít môn nó khôn ai đốt prey mình chế khama tô sát đấy đốt sầm lấp sát là từng rú đời dân sát là việc cái đại hai việc đại từng nghi ao dân tới ban chứ mà năm từ rốt mà đong tại dân mau bị nãy đốt prey đốt đau từng sát từng o tại dân dương mà đốt prey dương xông khama tô phong nó mình đốt sát đấy đốt tập prey đấy tập về ta bây giờ khai hàn tâu đại nhân trẻ thàn dân thoại khốn can phần mấy bậc cô riết ao bờ nó lang sâu riết ban côn ngầm mông đại nhân tì thì lấy nhau châu tia ban ban mà tiền sáu ban lang gì đại nhân mong mà đó là pù thlan đấy pù thlan nắng slap tia pòng thà thlan nắng phải thay chip mướn còn cầm nọp tốc đó là thlan nắng slap tới cài từ bột nắng mới khơi cầm nọp mến có phơi bòn ao thlan đó phơiประมาณ vô cầm nọp nắng nào nè na mình chưa cái trẻ thlan mưa cái đấy phải thay chip mướn là lấy cài chip pù thlan mến á hỏi tua bị tầm rây nâng tiếp cho hai ấy có si tờ bà lá cái thà tầm rây nâng chít món thôi nè cắt cái đây kế ao cho nên na ao lấy bự từ cái ao xin nhà món không nên cái rô kho trứ hỏi thiệt tên ruộng tay phạt ở ca du na lang bên ruộng phạt mà ca chít tầm rây nâng si ai cá đấy si hiền là si à là bo phải em ngay chứ như đi ở thưa bạc chọc phù hợp lại chẳng nó nhóm đó cái đại phù chẳng si ba na bà lá hồ chiêu mày là hai rồi là ngày bán tầm rây nâng đăng luôn nó có thoại luôn chỉ bò đi va ai phụ nè cặp kia là hồn nó dây pi quạt nắng pi chỉ non đám thì ao chụp khăn ông mà tất thì ao sẽ đánh ao chụp mà ngay ao sẽ ma tiền tao còn là quạt nắng quạt phải chôn muôn là hồn quạt chụp ấy đó là ngay sẽ đánh ao chụp còn là chụp mình ma tiền tao lấy còn là chụp mình phải chôn muôn chẳng tăng thì cao đòn slap chỉ vật quạt cứ phải chôn muôn là hồn bán thì cao đang chỉ prát thì ao cặp kia là hồn nắng mà tất chụp ban là mà ngay ở sẽ đánh cái chân ao chụp ở đây ngay nắng thì tạ bồ chia những cái ao chụp khúc là cúp tha ban ao chụp ở trong sâu đây tôi phư mấy cái sâu cho cho bạn thì lược lên kiểu dục vô là khăn ông rọt thạ thò mình nói cái cà phê ở chân dương ai vừa ca năng ban thằng o của đánh ban tất đời chẳng còn năng ọt bàn ấy bán ca tới gì mà nông nâng ai miếng prát mà cầm nó tiếp chít muốn lùi khai chỉ lùi khai thế ban ca chỉ prát ọt khai thì đời chẳng tới ban bài hộp đời xã đại chẳng hạn lục ban mà đòn ngay nhung cái đấy ở chân dương thằng o kia nâng ban đạp thò chân tới nâng ấp tộc sai sạc ná sẽ tới cổ rốt đóประจนแปดครอบครบนั่งโจประเนเปียนเตอประเนเปียนขนมทั้งไงกี้ยิ้มกี้เป็นบอร์ไม่ดอกปรามการ์ดใครวิสาหนึ่งได้ไอ้จังบานยึงนึกเคยเฟอร์บอลวิสาโบเชียนนึกเรื่องใบนั่งไอ้ประเทศไรลังการนึงประเทศเดียวจะโฟตั้งจะปีดาวมาเลยไอ้ขมายยึงนึงไทยจำเฟอร์ครอยเต้ประเทศไทยเฟอร์นึกจะนอนก็ได้จะเรียมมีขนมชน้ำมาป้อนผมใบร้อยดอกผมเปอร์ไอ้ขมายยึงเฟอร์นึกจะนอนปองดวงยมนะก็ได้แบบในปองปานนอมโยมาปีในประเทศเกนั้นจับดามเพื่อในชน้ำมาป้อนผมใบ150 จับดามเพื่อปิตาโบชีนั้นจับปิกาน้องเมาจะนอนปองดวงเมาละโหดเมาสลายชีสบัดก็เจนเป็นเชี่ยวยืงเพื่อกรึกเซงมาตัวไงเนี่ยยืงกับบ้านเพื่อปิดแดงทอในนโกจิมป่าไก่มวยกิสดับทอได้ในปีมกเกรตินั้นสลับแต่บรอมันเนี่ยเนาะโยชื่อจรอดมาดอจรอดไปเลือกน้องแกบให้ทุตุลใจบองจุ่มเตงหนึ่งแกบคือทุ่งนขยทุ่งนมันเห็นสไลแต่สไลแต่คลายดักท่อจังให้ในกราบทุมดไอ้กวายจังเลยไอ้คลายคลุนไอ้สไลตื่นรำคาญกีมันปรุของตรอมเมนเตอร์บานไอ้ทุ่งนมนุษย์สกอตตอหลังแกบนั้นสลับดักชอลปักแต่ก้าวจิมันดกะตีแบบบดเนยทานซัวไอยาส้มใบตังแกบก็สดับทอบานทานซัวได้นะโยมใบจังอภิธรรมนั่งเมียนไปยาวจังบ้านเกถือบอนนิมนต์ประสองโซดอภิธรรมผมเปลเมเนาะเมียนเรื่องมวยตีดแหน่คลาจุ่มเนื้อทาถือบอนปืนสดาผมเปลเมนั่งอดตือจูนดอนเนี่ยได้สลับเตออันนั้นมาปีเวียนเมียนในเตียนปีพระใดประปนนั้นปีเนี่ยพระใดนั้นเพราะประปนนั้นสไลเรียบกาหอยก็สลับตะคล้ายเตยเชื่อพระใดประปนอยู่มวยเนี่ยประดาวเตอพระใดนั้นตรอซีไอชิงายนั้นอ้อยประปนจำเตะตลบเมาเว้นกิสบายจูบเนี่ยประดาวเนี่ยตะงูตักสระไงมวยนั้นกระพงตะงูตักสระบาดซาซองดื้อดองดักบาดดักตึกเนี่ยเชียงฉลาวฉลองเนี่ยสลับแต่พระใดนึกท่าเมื่อประปนอันเชียงเตอสำเลงโตตึกโดยสำเลงหิ้งไว้ประปนอันโดยสัตว์หิ้งสลับแต่ชอลโกพระใดนึงสลับเตออารมณ์ไปชอบท่าหิ้งนึงสลับปฏิกาจิโกนหิ้งนึงหมดสลับนึงประปนในบัดพระใดเจตีสลันก็ยมโมยมนึกนะตัวซัวประหารยบกลต่างหลายถ้าพระใดขยมสลับหายแต่การไอนาเตอลกมาจ้าโลกท่าเอาเนียงเอาพระใดเนียงได้สลับตื่นนั่งเมียนอารมณ์ท่าสำเร็จเนียงเชียงปรุโดยหิ้งเนี่ยเลยเนียงกาจิโกนหิ้งเนินนองได้เนียงไปหามันเชื่อที่ใบจังยังตะมือ
น้อมเนียงแต่ดอลมอดสระหินนึงวิสกอลขนองจึงประปนเวียนโลตองแผลเนียงนึงยมสาวสดายบ้านโลกปรับทันเนียงหินนี่มันแม่นในมาโยเตเคเนียเมียนกรรมเปียจอบจะเปะกาตมาระยะเตตันติ๊กเตียดหนึ่งสลับปีหินนี่ให้เบอร์เนียงปัจจิสลันพระใดแม่นุเนียงถือบอลจ่อแต่เคเนียออกปีหินนี่เตอเคเนียแต่ตัวพอลบอลนังอาตึกกาชิมนุตกาจิเตวดาให้เนียงตลอดมาดอลเปียวิ่งกัดถาถือบอลมันดังถาถือบอลไอ้ก็ตึกเต็งใบบันใบบัดโบเรียบประดับประดาถือบอลนิมนต์ประสองสูตรตุสดาปมเปิลเมประดาวเด้อดามใบยตือกระซอแต่เอาพระใดđó là thưa bon sâu từ sada bầm pel mê nâng chọp tới phần đây nâng ao hà dụ bị hình tới từ tuôn của sol phol bón từ ca chỉ tê và bọt nơi lời nó và pôn com từ sa sal pram cham sal bầm bay thưa bon hâu hai đó là slap tới kia từ ca chỉ tê về thì đá cái chụp khnia pi nè phần đây và pôn chỉ môi khnia tiết nơi sọc sờ bài mà vô hơi than xuôi nó chẳng ai ban chỉ này giống thưa bon từ sada bầm pel mê nó ở từ chun đó nè slap nâng còn miền đai yeah chẳng nắng từ sa đa bầm pel mê sân khai bài lấy chọp tập này ai chừng này cái tha sa rê ca châu đế xây châu tần nống không mống châu bờ con dây ta tần nón chọc chướng cái khẩu xong dưỡng chọc cho kẻ chỉ cúng bữa nè trong vay vốn có pông từ xưa tràn slap tri chuồn cá dây thôn dây thọp dây mình hiền tha dây chơi tập thôi cái chọp slá ra nhà thầy giấy trong từ tè chuồn cá ta thôn ta thọp ta mình thá bữa ta chơi tay mưa niên lại cá ra nhà ta sẽ nhổ thả đỏ màu lấy thầm á kịch tha nâng bát ton tích từ tiệt ban lại ót bữa bán thầm á trong xua nhôm nhiệt mình tách nè sọc kiên xoay sầm rong thum cả kỳ thum sầm rong khai prek trai nâng thu thiên á men thế nó tay tạ đầm bòn bị đám tham chú ở lấy đôi chị ở tham chú rồi hả nè hay lấy thu thiên nó nhóm ọt men chỉ bẹ bầm nol kia ấy thế nó tê chẳng thu ai cầm ao chỉ bẹ bầm nol kia process cái đây sọc rồi bao cỏ hoa nắng về miền buôn anh nạ sọc anh nạ về chẹt sọc ắt hệ sọc thu pre thu kẹt sọc sọc pro miền trọp sọc pro chai trọp sọc pro mình chỉ bẹ bầm nol kia sọc bị pro càng nghe dương nắng về ọt và bạ rốt kích bị này peliเอาแต่กิจรุ่ยเปียบุญนั่งสอกได้จังโยมอดจะเปียผมนอลเกสอกได้นะโยมนะอดจะเปียผมนอลเกเต้จังจำฉลาวอย่าธรรมานะโยมฉลาวอย่าตรองอัตมาสารเพียปราบให้ธาธรรมาอดบานกอดตกให้สมซวยโยมตมรองเมื่อโยมตั้งปีกาดมอตุลปปันนะหอบใบไม้ออกประมาณจานมันเนี้ยสมฉลาวสงัดมาแล้วอดดังได้อะรอบมันอ้อไอ้เมโครเลือเลยรอบมันอ้อจังเมียนในทาจะเปะใบแม่นึงรอบมันอ้อมันอาจซองรูดรอบมันอ้อให้เบอร์รอบมันอ้อจังยิงซองอ่ะมันจังจะเปะผมนอลใบแม่คือจึงหันบรรณบาตแม่มันดังประมาณตีคือรอบอดอ้ออันนั้นจะเปะจึงหันบรรณบาตแม่มันดังซองอ่ะมันเบิ่มดังประมาณจานของไอ้มวยเตี้ยตังปีกาดมอตุลปปันเนสเลียแปะเขาเอาไม้ตั้งอาทัวเอาละหายตั้งอาทัวเอาใช้ออกประมาณกับเพลมันเนี้ยสมฉลาดอดดังเตี้ยโดยธรรมาไอ้โดยอย่างนี้โดยนี้อดดังได้จังจะแปะใจวระไปใจไม้อดดังประมาณเต้ซองมันออกตั้งปีกาดมอตุลปปันเนเด็กกติลขนอยพุยมงไม้ออกประมาณกับเพลมันเนี้ยตั้งอาทัวเอาละหายตั้งอาทัวเอาใช้นึงออกประมาณกับเพลมันเนี้ยสมฉลาดอดดังเตี้ยอดโดยธรรมาโดยอดบานกอดตกซอจังจะเปะเซนาสนะไม้รอบมันชเนียไอ้เจ้าตั้งปีกาดมอตุลปปันเน่เล็บนำไม้ออกประมาณกรอบหกตะเกาะไม้ออกประมาณแก้วสมฉลาดอดดังได้อันนั้นเกทากิเลียนนะเพสิเจจะเปะไม้รอบมันชเนียสรอบเติมดังซองไม่ที่เบอร์รอบมันออกอย่างนี้โดยจะเปะผมนอลเกยังเบอร์รอบมันออกเพราะมันดังทัดซองเกประมาณบัดโดยชนะหายสรอบล่างมาเว้นจะเปะปัจจัยบุญไม้ซองขมิ้นตอนรูไอ้ต่างอ๋อหายนังไงบานจีโกนใจไปดังคนเมตดาใบดาเกเอาถือบอลปัจจัยบุญซองคนเมตดาใบดาอะไรไงนะโกนใจกิถือบอลซองคนเมตดาใบดาคือบอลปัจจัยบุญปลัวแต่ยังตำรอมรู้เรียนเมียนชีวิตมาปะปันนะจะเปะปัจจัยบุญใหม่จราอันดอกธนะรอบมันอ๋อมันจังนะโยม
chẳng bàn thì song phải chạy buồn hối đó là dương thôi bon phải chạy buồn song côn cót lục thả e văng cho tộc ba chỉ dạ tê giờ cao sọc khang vấn đề tasma tiền năng sử dụng pe vật tê tập bèng này song này ao phải chạy buồn nâng ban tờ lọp màu côn nâng miên bò nâng buồn mục nâng cướp mục tầng oพวไปใจบุญนั่งเวียนเมียนบุญมกนั่งเครื่องบรรณบาตใบตึกเครื่องสมเด็จบำเปะข้าวอ้าวไอ้เครื่องเสนาสนะกติลขนาวเครื่องเพศเจ้าคือทนำสำหรับรมงอบโรคการจีดนากุศโบระบนั่งตั้งปีเปนิโตแต่มกจังโกนการตึมเมียนระบนั่งรูปเกโกละอสมบัติเกก็เมียนอายุเกก็เวงสกปรกละอไอ้เมียนโกนใจก็สัตตะโกนละอตัวตีดนังหายจีอาในซองปัจจัยบุญบานลบถ่ายขัดคอมปรังก่อสร้างสันซ้อมปีเปนิต่อเตออัตมาเมียนกำนาบมวย กำนาบนั่งมันแมนระบหาจาอูจงให้ก็แมนระบหาจางอยได้เรือบานสมัยทำไมเกตายโยมปันนั้นมันดังคอมันดังเตาที่ใครได้จงโยมมาเอาโยมช่วยวิเพียคเนี้ยโยมสดาไปออดเบอร์สดับจำช่วยชลอยถักคอหรือเตานะอัตมาเรือบานได้เกทานเจ้จ่าสรกจันเกเอาผักตายจ่าสรกปรังเกเอาแต่ดาวลมหายจ่าสรกขมายเกเอามือเจ้าจ่าสรกจันเกเอากุยผักตายจ่าสรกปรังเกเอาดาวลมหายไอจ่าสรกขมายเกเอามือเจ้าให้จังแมนก็ไอ้โยมเตาได้เอ๊ะเบอร์เตาก็เตาแต่ธรรมาก็มันดังได้ปัญหาธรรมาเตาประเทศอเมริกประเทศออสเตรเลียจ้าจะนะปันนั้นกิเลนปลาไอ้มือเจ้าที่เอาดาวเล่นใบหลอกใบลอตาจ้าละเงี้ยจังคลาเตาปะหอยนหอคลาเตาเล่นปนังลามนมอดสมอดต่อคลาเตาเล่นบูเตาเล่นเป็นปองกิเลนเปรย์ประอาเตรดเมียนกันกาดมวยดาวโยตามตะกูลแต่เนี่ยเกยใจมันใจออกเกยเอาดาเลงบัดโดยชนะหายเบอร์สันจะจ่าสรกขมายเกยเอามือใจจังสำนางได้นะโยมเย่แล้วสัตว์เมียนใจใช่นะอัตมาเตเตสนาในกระปงชนางโยมเอาติปัดสลับจะจอบเตออาจารย์มาซัวมั้งเด็กก้นกันนะสมซัวมาสนุอัตมามือมกอายาอาจารย์ปลายเชิงจ่ามาเลงไอ้เนี่ยต่อบอกเกยแล้วอาตมาได้เพย์ได้อาตมาทางอาตมาออกเจเตโยมสมซัวมามัดเคยเด็กก้นโดยโบฮานะอาตมาเจเตส่วนติ๊กเด้ส่วนทำไมโยมเมื่อเด็กคนชลอยเมื่อมนุษย์ให้มอนขอกเนียมาอาตมาทำมอนเมียนจิปุมนุษย์เมียนมอนเมียนสลาบมนุษย์เมียนไดมอนเมียนขนายมนุษย์เมียนเจิงเวขอกเนียจังนะโยมอาจารย์ถ้าออตเตอร์เมื่อออตเตอร์อาตมาก็มันดังได้ปลุกอาตมาเวียมันได้ประจุลมอนเจ้าอาจารย์ทำไมอาจารย์ถ้าเด็กคนชลอยเตอร์ได้ปันใต้ขยมกันหน้ามันจองบ้านจำลอยนั่งไอ้เจ้าจองบ้านจำลอยมาเวงได้ก้นน่ะมันนู้ฮะวิเคราะห์ปีมอนทองแต่แน่ได้ก้นน่ะมอนนะวิปบะสนกปปันนาก็ได้เวียมันได้เจโยโกนแต่พญาใหญ่เวียเต้ไอ้มนุษย์ยังวิชเนียมอนเอาแต่ปะบ้างอ่างโยโกนแต่พญาใหญ่เพลดแน่มนุษย์ยังวิปสาวเชียงมอนทองแต่นั่งอาตมาถ้าอาตมาเอาได้กึศเคยดอนนองผองจังอาตมาสมจันยาจ่าไอจันประดาวก็เตยเตสนาควาวจงคร้อยจันยาจาดามามัดงัดโดยเจ้าลุยใส่และเมียนไอตองเกยจันปัญญาจาเจ้าตั้งก้อยกัดเมื่อไทยอาจารย์ในฉลาดอาจารย์สู้ไอมาสนุตอดัดพงาปัณตสายกอดเวงถ้ากอดส่วนจังโดยดัดเตือนได้อาตมาก็เกิดเคยทำมนุษย์รู้ในขนมสังคมแต่แต่เมียนกาเปิงแปะนี้จิตทอมมาได้มันจังใบยังมันเปิงแปะนี้มันดังแต่เปิงนาเต้นโยมแล้วสาวตุ่มก็หอมก็ยอมเป็นสายเบอร์มันโยโกนแต่พญาไม้ตานาเนี่ยชรูปไอ้สายโจรวงจะจงบานลอยกะบนในเงยได้บานนาแต่ทัวกาโอ้ยแต่อดบานแต่ทัวกาบานลอยนาทลายตึกทลายเพลิงทลายมโหทลายอาหารอดตังตาอดตังยัยคานตัวสาวด้วยขี้นี่บ่ายจังตอนละช่วยขี้นี่ตัววิ่งตัวเมาจีเรื่องทอมมาดามันจังไงโยมก่อปั่นตายบ่าวสันจิมไม้กอดสมัครจัดมาช่วยกางเงียยืงนั่งยืงอดปลายกอดเตะนั่งยืงอดบาปเตะกอปั่นใต้บ่าวสันจิมไม้ขมิ้นอารมณ์จองช่วยที่กระปงแต่ชื้อก้อยตะลูประมาณไงให้บัดโกนขมิ้นนามาอ้าไอ้มีชื่อจะแก่ชื่อจะกงอาตึกเราไปเอาหาลิงคือมันเป็นนามาอ่างไอ้ดองมาทงปีอ่างกอก็อ๋ออาโกนใส่ก็เคยมาอ่างไอ้ดำใบติดคือมันเป็นนามาก็ชอลอยซ้อไอ้เนี่ยยุกันนะเชิญให้ไว้กันนะจ่าตีด
មានអាក្រហើយឆ្លៀតអត់លុយទៀតតាំងពីឈឺមកអត់ស្រួលខ្លួនរហូតចេះតែល្អគ្មានឃើញកូនណាគេអើតសោះស្រាប់តែកលេចមើលឃើញកូនគេមកខំទាញអាវរៀបរឹកគេកោះខ្យល់ឲ្យអញយ៉ាងគេមកព្រះម្ចាស់ថ្លៃឲ្យបដើមកដល់12នាក់ម៉ែអើយផ្ញើអូនផងល្ងាចខ្ញុំមកយកវិញហូតលុយ1000ជូនម៉ែកុំទទួលដៃ2ទុកទិញនំឲ្យអូនអត់ទៀតទៅវិញបាត់ផ្លែតមានអ្នកណាក្រែមកៃមកឃើញក្មេងរត់លេងវាមិនព្រមទៅណានៅលេចកាត់ថែមលុយយាយអស់2000បន្ថែមទៀតហើយបើគាត់កំពុងតែឈឺអាពាតគ្មានអារម្មណ៍ចង់ជួយមើលហើយទៅប្រើគាត់បន្ថែមទៀតអញ្ចឹងអានឹងមានន័យថាម៉េចមានន័យថាជាពាក់គាត់មកជាន់ទៀតហើយហើយជាពាក់ស្អីខ្លះឲ្យចុះរាប់មិញនោះបច្ច័យ4ប្រប៉ុណ្ណានៃសងមិនតាន់រួចសម្រាប់យើងមួយផងឥឡូវសួរតែមួយមុខទេបច្ច័យ4សងមិនរួចសួរតែមួយមុខទេតាំងពីកើតមកទល់ចំណាស់ប្រប៉ុណ្ណេះតើម៉ែងូតទឹកដោះក្អែលឲ្យយើងប្រមាណដងម្នាក់សុំឆ្លើយអត់ដឹងទៀតឧបមាថាមួយថ្ងៃ3ដងឬ2ដងអញ្ចឹងណាចុះមួយខែប្រមាណដងហើយម៉ែដោះក្អែលឲ្យកន្លែងណាខ្លះថាតាណាគាត់គេដោះនេះគេស្គាល់អស់ឃើញអស់លីងហើយចុះម៉ែគក់ក្អែលឲ្យយើងប្រមាណដងថារាប់មិនឈ្នះឥឡូវឧបមាថាម៉ែងូតទឹកឲ្យយើងបាន2000ដងចុះយើងវិញងូតទឹកឲ្យម៉ែបាន2000ដងហើយស្មើគ្នាហើយនៅគាត់នឹងងូតទឹកវាចាញ់ដាច់បាត់ទៅហើយតម្រាំបច្ច័យ4បើដូច្នេះជាពាក់ម៉ែឪមិនតាន់សងរួចផងឥឡូវយកចៅមកបន្ថែមទៀតអញ្ចឹងបើជាពាក់កាន់តែជាន់ដប់អញ្ចឹងត្រូវធ្វើម៉េចវិធីដោះស្រាយមានតែមួយយ៉ាងទេគឺកូនចៅរកទទួលទានដែលមានលុយមានកាក់នាំគ្នាធ្វើបន់ដូចថ្ងៃហ្នឹងអញ្ចឹងបបួលបងប្អូនមកធ្វើបន់បច្ច័យ4ជូនម៉ែថ្វាយអង្គមសុំទោសនិយាយអញ្ចឹងអាចារ្យគេមានដឹកនាំសុំទោសម៉ែឪដែរអត់ដឹកនាំសុំទោសម៉ែឪឲ្យបានសុំទោសម៉ែឪកុំឲ្យជាប់កម្មពីព្រោះថាជួនកាលប្រើម៉ែប្រើឪអីហ្នឹងយើងអត់ទាន់បានសុំទោសគាត់ខ្លាចជាលោកកើតទៅជាចាបនឹងកើតទៅជាគូជាកបីតម្រៃសេះឬខ្ញុំពង្រើគេរាប់លានសែនឆ្នាំបានគេឲ្យកូនចៅធ្វើបុណ្យបច្ច័យ4លើកគ្រឿងបច្ច័យ4ជូនគាត់ហើយសុំខមាទោសគាត់នេះបានបុណ្យថងតំណឹងហើយម៉ែឪខ្លះណាញោមកូនកាលនៅពីតូចម៉ែឪស្ដីនិយាយជេរថាឯងនឹងខឹងម៉ែខឹងឪធ្វើមុខកញ៉េកញើដាក់គាត់ជាព្រះហើយទៅធ្វើកញើដាក់គាត់អត់បានសុំទោសគាត់កម្មពីកើតមកកញើតែម្នាក់ឯងមកសបុកគេស្អាតទាំងអស់ឯងកើតមកមុខកញើខ្មៅកញេះដូចភ្លើងឆេះគល់តយឹងរួចឆ្លោះកញ្ចក់លាបម្សៅបដើលូបដើលាបមុខសកវានៅខ្មៅខឹងម៉ែខឹងឪបកើតកូនមកអាចយុត្តិធម៌ម្លេះអាបងស្អាតតែភ្លឹងឆ្លាតបកើតឯងមកមុខកញើខ្មៅកញេះមើលតែភ្លើងឆេះគល់តយឹងអើយសែនម៉ែសែនឪអយុត្តិធម៌ដល់ហើយបកើតកូនអានឹងឲ្យសែនវាអញ្ចឹងឲ្យសែនប៉ុន្តែឯងកម្មពៀជាមួយម៉ែធ្លាប់ធ្វើកញ៉េកញើដាក់អត់តាន់សុំទោសចឹងហើយបានមកសបុកគេស្អាតទាំងអស់ខ្មៅតែឯងជួនកាលម៉ែឪស្ដីនិយាយជេរថាឯងខឹងម៉ែទីទូចភូមិមុខកញើខឹងទាញកង់ជីវឹងអត់បាយមកល្ងាចម៉ែនេះយំអត់បាយមកល្ងាចតាមដែរពិបាកណាស់នៅពីក្មេងវាយំឲ្យតែ1000បាត់ដល់ឥឡូវវាធំនិយាយបន្តិចមិនបានទេគេខឹងគេទៅអត់បាយទៀតហើយជួនកាលគេខឹងម៉ែខឹងឪគេធ្វើមុខកញ៉េកញើគេសម្លក់សម្លឹងម៉ែឪអត់ធ្វើម៉េចយើងនៅក្មេងអញ្ចឹងសម្លក់សម្លឹងអីហើយអត់តន់សុំទោសគាត់អានឹងជាប់កម្មពៀកើតឡើងច្រើនតែភ្នែកវាដើរទៅត្បូងមើលទៅកើតបាញ់មន់ងាប់ពៀដកដើមទ្របងាប់កូនប្រទេសអង្គុយតុកជាមួយគេឃើញសម្លក់សម្លឹងមីដល់ដួសស៊ីកាទៀវចូលតាមផ្លូវសម្លឹងមើលម៉ូតូបោយដៃហៅអាតុកឲ្យម៉ូតូសួរនេះគេហៅឯងហៅខ្ញុំមិនដឹងហៅពីណាទេភ្នែកដឹងមើលទៅណាផងទៅរំស្រុកគេផ្ទះពីរភ្លៀងអារំទៅចាំបាច់ធ្វើមុខឌឺដែរអញខ្ញុំមានឌឺណាចូលមិនធ្វើភ្នែកចឹងភ្នែកខ្ញុំអញ្ចឹងតាំងពីកំណើតអញមិនដឹងស្មានតែឌឺពីរភ្លៀងបាត់ហើយអស់នឹងអីកើតមកពីណាជួនកាលឯងសម្លក់សម្លឹងម៉ែឪអត់ទាន់បានសុំទោសអញ្ចឹងហើយបានជាជ្រុលប្រើម៉ែប្រើឪងូតទឹកដោះក្អែលឲ្យយើងមើលកូនមើលចៅឲ្យយើងមានផ្លូវតែមួយយ៉ាងនេះធ្វើបុណ្យបច្ច័យ4ដូចពេលហ្នឹងអញ្ចឹងទៅឧទ្ទិសកុសលជូនដល់មេដាបេដាដែលស្លាប់ទៅផងសុំខមាទោសមេដាបេដាដែលនៅរស់កុំឲ្យជាប់កម្មជាប់ពៀគុណយើងសងមិនរួចមែនប៉ុន្តែកូនអាចរួចកម្មពៀហើយដល់ម៉ែឪឲ្យពរថែមកូនអើយទៅរស់ស៊ីមានបានសុខសាន្តសប្បាយតែប៉ុណ្ណេះ
โปเปรียเจนปีเบดดงแต่ดาวโรติงซาจับซาทำไมโออาไซโอลัมปิกติดตังซาเอ็นออนก็คอมเมนต์กันด่าลัวได้ปีนี้แต่ท่าซอกแต่ท่าจมรานในครูตีมาได้ท่าไอ้เบอร์ไม้เอาโปโกนซอกตัวโยเตอร์ตลบตัววันโรซีเมียนบานซอกซานสบายครัวซาที่จุดจะสเปะแมงกุลจังนะจังโลกปุ๊บแต่บานปะใบใจทานเตอร์ผมบุญชนำนั่งหน้าสมตัวอัตมนุญพอลกุศลพอลบอลขนมตีนิสาวสมบัติตามสกได้ปัฒนาสมเทวดานอมตำนั่งไปจิมเรียบปรับดอนโลกปุ๊บเนียมใช้ซุยยังนะโยมไอ้กอดตัวละธรรมโนยพอสาวสมบัติเติบตามปัฒนาเจ้าไอ้จำนายเนี่ยมาได้เซญอสมอายุบานเวยรูเนยบานยูเชื่อมลบโกนใจก็เอาชื่อก็เอาจิมงือชื่อเปียดไอ้ซอโกนนังโรซีเมียนบานการเวลกลมแต่เจ้าจะจมเนี่ยมาช่วยตบช่วยแต่งจัดใจลีไซเลือกตกเลือกดะเลี้ยงจานชนังปันเป็นจัดปลายพลายเชิญเนี่ยช่วยดำช่วยสโลช่วยสลอกบองปะฮอกบัลบีเจงแต่งจ่าแต่งขมิ้นเชียบเยี่ยบจัดเนี่ยคอควายรถตกผมเรือพี่ผมเรือประซองขนมกรรมวิธีบอลดนตรีเป็นติดนิดกงสโกตรจะไปขโมยคำเนี่ยดังเนี่ยดมเนี่ยประกุมเนี่ยพลอมเนี่ยโกดเนี่ยทอดรูปเนี่ยทอดวีดีโอเนี่ยบักเมโครเนี่ยบักทองบะแต่งเยตาจาเรียบเตียนทุกใบใส่ปรายมลูสละอาสนะไฟประซองประองขนมกรรมวิธีบอลเนี่ยได้เชียร์สันเดชสันดับทนอเปรียบจอมจัดใจหนึ่งเนี่ยมาโจจับแม่พอต่างอ้อเนี่ยนี่ส้มเอาซอกส้มเอาจำรานการสมบัติกรุปกาเมียนเมียดาใบดาได้สลับตือเรียงขลุ่นนกกระสมตือกระสอบพอลบอลในบ้านดอลโดนตามากองจักใจเศร้าเฮียตีอีเปเกยกองเศร้าอันซึมขมอยมุนขมอยกระโรยจวนมาปอนชัวมาปอนตำรวจตาตัวดีตัวตาเลยยังได้หายให้มาตัวละถามเราอย่างพอลกระสอบพอลบอลเศร้าสมบัติเติบตามสิกระไดปัฒนาส้มมาโกนใจต่างอ้อรู้เรียนเมียนชีวิตประกอบแต่ดอยสิกระไดซอกจำรานขมอยเป็นอุปสรรคครูธนะมูไม่พยาสันอันกรอกขมอยเมียนเกจแนนนันตีชเนียนนี่กำนมกลมกลเชียบาดเบียดเบียนจักจดอดอาบรรดาดดปูรถปดจักดาวจอประกฏประกันมูลประกันมือเงยจะเหมาะเลยดื้อดองเดียมดามลอยเติตีกลายนาชเนอมีสตรีแตงลายแตงปวงโดยสิกระไดปัฒนาโยมเย็ดเมียนบำนองปอนปองปัฒนาอย่างนาส้มไม่บานสำรัดโดยโกลบำนองกาสมแดงสนมัตถจอบเอวังดอลตะเปียนเน้นไหลน้องกิตังซัลและคลังแมนเตนกิรินมโนกรมคลังกิตำลางคลุนจิตดักปลายกองจักไว้แต่ดาวปฏิขมายย่อยตั้งเป็นกิจเชสตึงไตรละโหดมาดอลชูยุงบาละหอยโยมไม่ย่อปฏิบาลละหอยบันแต่บานเน้นมีให้แน่แดนเน้นมีให้แน่ลูกครูเปลี่ยนเอาตุกเนาะไปสัตว์ไปโลกมาเตอมาช่วยเธอกลางเอริชกาครูเตะตรงเอากลางเอบานเธอกลางขนมเวียงที่ไอ้ดอลลาร์เป็นเจนบีเวียงมาเมื่อตะดุนใส่fruนมาเด็กในวัดสำรองตรงกับปงสเปื่อพวงกันมีมารุมกอก่อนสันลูกเคยรุนตะปรักตาสปริกก็โยตึกหมอนเราหอยพวงกันมีเป็นแรงวิ่งตึกกอลูกลังกระหอมเนี่ยกระหอมนั่งให้บานกระหายได้โจมีนั่งให้คาได้โจกระหอมก็ตั้งชินตากระหอมกอเนาะมาไปพวงกันมีนั่งไปรุมอะไรเด็กมาแพงติดกี่มาไปโยนสอบเอาตึกกอโยกะกระใบตึกกอบานกะกระใบไปโยนสอบตึกกี่ปรับเอาตึกกอกระไรนาแล้วกี่จิ้มกี่กูมงจุ่มใบกอตึกบานกระปีปอบมวยบานกระปีโยมมาเรียนใจเรียนจำตึกตีบ่มพดจำแนกดังตึงนั่งโยมมาช่วยกัมพูชีไว้ชเนี่ยโยนตึกตุ๊บจมวยนั่งปลายกองจักน้องชเนี่ยบ้านช่วยประเทศกัมพูชีบ้านชเนี่ยปลายกองจักให้เมียนเปรียมเตรียงเปรียมปฏิเนาะจำธมบเชียงหกสัตธมบบายตังกอจังสัตเมียมาเลยดอกคลังได้จ้องแต่ดาวประเทศได้สดักคลาวบ้านได้ช่วยเมียนั่งตึกตุ๊บที่ละได้โจมีนั้นก็ติ้งโยมนุษย์พิจนจิตเพชรติดมวยเกยโยมนุษย์เกยหายจนจิตสำราญชั่วโมงยอดนะยอดนั่งมอปังเรียนเอาเจ๊ตั้งมันจัดตกจิตโยมปังเรือที่จัดตกจิตโกนพ้องจิตใส่พ้องปังเรียนเจ๊อาไปเชี่ยกับจัดกระบะแก่โอ้ปากแก่นะก้อนปลายจีเมียนกำปีปีจิตมนคลอกกูบานก้อนปัญญาจิมองเจ๊แต่ต่างหามเสิร์ฟซอเป็นเตสนาเสียบแต่เมียนกอนสังมาจนวนเรียนพอดไปตามลูกครูแกบันดันเมียนตัวโทรเสิร์ฟซอตามกอดแต่ลูกครูทำเมียนปัญญาจะมองอายอย่าอดปัญญาพ้องคอมตัวเธอปัญญาตามได้นาเตียนเนอขนมสิขดัยนี่นาเตียนจอบบัตรพลูกครูแต่ก่อนเมียนปัญญาปัตตาให้ก่อนปัญญากรรมเปลี่ยนคลอกกูอายอดปัญญาคอมตัวเรียนแต่พอแต่บ้านได้ตัวเรียนเธอสุดซอตามกอดเธอไอ้จังอันนั้นมันยางได้ตาจังไปยืนสอบดาวใครปุดครูกำตรับฉบับครูย้อนนั่งไม่ได้ค่ะยืนเรียนแต่จำนวนรอปีครูมาบ้านให้จำนวนอยากรอไปเรียนได้ไหมโยมนะจังครูนั่งยังกันนารีบรอบบ้านมาสมรำไงเลยบ้านผมให้กับท่านมวยเป็นนัทมาพ้องเช่นนั้นเคยได้ครูไอโซนี่ฉลาดไอไซเนี่ยพระดำอะไรอย่างนั่งให้กับท่านเมามวยพ้องตลาดสัตว์มวยเตี้ยเบธาลูกครูก็ให้
แต่ใส่บานเพื่อการทุ่มใส่ลางทุ่มจำใส่มาวิ่งรถตรงตาเจ้าลงไปตายใส่ไปไม่บ้านมาดดเด็ดดดอาจจะเจ้าเพื่อทำไมไปกินจังใส่ละอจังคนเหมือนจ้าคนสัตว์ครูวันจันดาคอมพลีทคนครูไอ้ประธานบานเพื่อทุ่มมาดดฝัดรูเจ้าไปเถื่อทำไมไปกินนะเต้กำดดไอ้ฝ่ายเต้ไหวรูตามสมรู้แล้วว่าก็จานเธอทำไมไปกินนั่นนะปัญหาไหวให้เธอฟ้องแต่ไหวให้เธอบัดจอบว่าโยมกุยยุ่มมองแต่ให้เนี่ยแต่ขบวนครูโดยในขนมแขกกระเจลูกครูเติมมือจึงมือแกแน่นอกปรากฏกับมาอีสักนั่งไปแต่ลุยมือกับปีอ่ะใส่นั่งไปลุยมือกับปีแต่หมอเจแต่ลุยเรียนมันกรบครูซะดอกตั้งวินีดอกแต่มันกรบครูลุยเคยปลายแปรกลายชิกเปอร์ไอ้ลูกครูนั้นพวงมาลบเธอสตรีในวัดนมสบกได้ประกาศกลายสมาธิระบายมอจนอนประตูคงคันในหลังมอเก็บปังสมาธิโฮไฮมาติดนั้นลูกครูบอกเน้นทนนั่งเน้นทนไม่ใช่แปรกลายชิกเปอร์ครูอัดในพ้องให้มาอวดปรากฏสักลุงนั่งลุงเน้นโดนตีถ้ายังใช้แปรกลาชิกเปอร์จังที่จงมือเอาไอ้แปรกลาแมนนะแปรแมนนะปัญหาสมหามมวยทาเบิกยมคลายชิกเปอร์ให้เตยแต่ยอดดองเร่งมากู้ขบาละแต่มันกู้ขบาลเต้เลือกแต่พี่ผมเปิลไงกระเปอร์เราแต่มองดาวแต่ไอ้จังมันไอ้ที่จังที่กู้ขบาลเอามือแปรกลาชวัดชิกเปอร์เรียงโตกินท้ายทุ่มยังนึงมั้งเอาทุ่มแมนเตนดาวทุ่มแมนเตนตึ๊กกู้กิขลาดดาวแต่คลาดจงปรับเกถ้าเอายอดองเร่งมากู้ก็ลุนถ้าเอากี่กู้ลุนตำรองเกกี่เป็นแต่ในสิ่งไม่กระเปอร์ไม้มันรุดลุนตำรองเกกี่รุดไม่นายเห็นตะกู้มันกระเปอร์ทมยังเมียในนั้นเลยพี่ผมเปิลไงคลายจีกระเปอร์กระเปอร์เน้นทนลงเธอก้นมันจ้าสัตว์ไอเกสัตว์ชมูลปันดามีนโกนสมชลายสัตว์ไอเกสัตว์ชมูลเมียนโตนลือเกทากอกโดยมันเตยได้ดังไงตัดเตยได้จังเตยตัวรางวัลปีกรมหนกอกจังสมชลายมาเราตีนึกสัตว์ไอ้ยมอ๋อปลือไอ้ปลือเชียงปูอ๋อบอกเป็นลือพลือเชียงปูเมียนปัญญายังไงอนุไทยจังเนี่ยทอได้ดอกปูจังดักปัญญามาแล้วมันก่อนตายออกดักปัญญาปลือเป็นตลาดติดทาลงทับเลื่องพลือปัดมัวหรือปุ่มสมาโซวิยาประโซพลือล้างพลือใจเมเคียก็ดอลเป็นวิลิออสดองกดรีไอปทอปปุตพลือหอยมันระลดพลือปีปัจเจบอนดอลปะระลุกเนยดาวซามนุษย์ยุลทอปปุตดังคนหมายมนุษย์ตื่นเมียนจุดแนกดังเพิ่มเปิลละอมนุษย์เมียนสถียเป็นปูดาวแทนที่ตะพลือเตียนจังทอปปุตพลือผมพอดพลือตั้งยุคพลือตั้งไงพลือดอลบาร์โลส่งไปเนี่ยงัดแน่เจ็บพอแรกก็โดยพลือได้ตัวยุลไฮออนละอครับจังคนลือปะทอลือละอเชียงเกให้กับคนทาคนลือปัญญานั่งให้ก็เชียงคนลือปะทอได้ปีโปรตาปะทอนั่งอบรมพลังปัญญาในไงเอาลือในยามนะจังให้คนลือจำแนกไปชี้บ้านเมียนปัญญาปะทอคือจีจำแนกไปชี้จีเรียนปะได้ระบบครูคือปุปยังปะทอก็จีจำแนกไปชี้คนลือในจำแนกไปชี้นั่นคือลือละอนะแต่เมียนปัญญาโดยสารเมียนจำแนกไปชี้ได้เห็นไหมบางจังปลือปะทอปลือจำแนกไปเชียได้เอาเรียนไปนั่งเก็บโบเชียกรบอะไรปลือรงรุ่ยโกนมาสบว่าบริษัทตะโกนนั่งดังคนครัวซานั่งมันปลือเตะในหายบ้านจีเกกรบเทียกรบช่างนั่งคือจีกาปะไปไล่พลานะเนี่ยได้เมืองเงี้ยเทียบเมืองเงี้ยช่างเมียตาไม่ได้เมืองเงี้ยช่างรู้ต่อถึงมุกนั่งการจีแปรเท่านั่งหลังนั่งหลังงการนั่งตะโกนเท่าเตรียมเตรียมเมืองเงี้ยจังเป็นได้ปะคนจีองมาจ้ะดอนแต่ยังจีแดกลาเขายังบานก่อสร้างแจกได้ประจอบเตี้ยเจตับยังโปเจตับปอนเตจิเจตยังอันในซองเนี่ยก่อสร้างแจกได้ตีกรุบตีโบเชียนี่ระแมงบานอายุแวงระแมงบานสิกระไดซอกระแมงมีนปอสมบอลฟรอสอาดละอ้อเพราะระแมงมีนกำลังคลั่งมหัตโนมีนมหัตรจารมหาเดโจมีนเดเจคือมีนนำนาจมหาโพโกมีนตรอบสมบัติจารมหาปัญญาคือมีนปัญญาจารนิอาในซองเนี่ยก่อสร้างไปแจกได้ตีประโดยชนะอาในซองตั้งให้ประเทศประจอบติดในก่อสร้างจะได้บานบนนะเนี่ยได้เมืองงี้ตั้งประเทศเมืองงี้ตั้งจะได้ประหยัดโดยเชียร์ประบัดกรมวิสาเตรกีอาบาจึงเวียงก่อนเอาปละเอาปละบัลให้เปรย์โง่ให้จะเอาจะอันนั้นวิเวตเนียปปันนาโยมให้สลับตั้งรู้ระมังนะจึงมาขนาดจะอันไหนที่จะเอาอย่างอันนั้นที่ทำกรรมปีมาวิไอ้บ้านที่อาบาจึงทำเอาไปจิตมุนติจวนจะได้ที่เอาปละจะได้อะไรที่กรุ๊ปให้ไอ้จวนเอาปละคลาดจวนตั้งกำราซองเทียนทองเนาะ
ចឹងបានគេកម្មពៀត្រូវអាបាតជើងឬក៏ពុតជើងឬក៏ពិការជើងចឹងចាំស្ពះទៀតចឹងបើញោមយល់ព្រមហើយអាត្មានិយាយរេបែមកខាងប្រគុណម្ចាស់ដែលសាងភ្នោះពោះមិនសក្ការរាល់ជាតិអង្គនេះបបិទ្ធប្រគុណម្ចាស់ដែលសាងភ្នោះរាល់ជាតិមិនសឹកដល់ចម្រើនការរៀបចំចាត់ចែងតំណែងមកនោះខ្ញុំកណាព្រមទទួលហើយបើមិនព្រមខ្លាចគេដេញត្រឡប់ទៅវិញអញ្ចឹងបណ្ឌសុំសនំពរខ្លះទី1សួរតែកន្លែងណាខ្ញុំកណាចេះបានដែរតែសួរខុសពីកន្លែងខ្ញុំកណាចេះអានឹងខុសពីន័យត្រូវថាទី2បើខ្ញុំកណាឆ្លើយទៅខុសសូមជួយកែបើខ្វះជួយបំពេញបើលើសជួយច្រាប់ចេញទី3បើសិនជាខ្ញុំកណាមិនចេះទេឆ្លើយដោយខ្លីសូមវេត្រឡប់ទៅវិញទាំងអស់ទី4បើខ្ញុំកណាមានចម្ងល់ត្រង់កន្លែងណាសូមអនុញ្ញាតសួរត្រឡប់ទៅវិញផ្លែបើទទួលយល់ព្រមតាមសំណើប៉ុណ្ណេះខ្ញុំកណាអាចធ្វើអនុថែបានបើមិនយល់ព្រមទេទុកឲ្យខ្ញុំកណាធ្វើមហាថែវិញសូមនិមន្តជ្រាប ก็มันอยู่มาล้างเลยเกรปัญหาสมมหาไทยเป็นใช่อะไรขยมกันนะนั้นตามสมนมโปแต่จ๊อกปัญหาตามสมนมโปได้จังบอกโปให้เย็นยมบัดไอ้บ่ซัวเขาพาไปในใบจังหายใจประหยัดได้แต่พวกอะไรมันใช้แล้วก็พาไปในบันไดสำนวนตั้งอ๋อซึ่งคำทาปกลยอมมาจากนั้นหนึ่งใจหายอ่านชลายบานโดยปัญหาสำคัญมันพัดจมกราวบางเมียนจมเว้าสมสู้วิ่งหนุกเหยียดโยกไอ้ปะสัวติดจอมมากอะไรได้ใจไม่นะก็ปัญหาไปจอมมากอะไรออกใจเมียนเพิ่มวัดสิ่งใหญ่nên lời kể là ngày bàn tay dạng ná nhiệt nhóm ná diện bạch tờ bòn đôi kia mình mới nhiệt nhóm chui bọc vào giống à mà trả lời từ đây rồi chứ nhiệt nhóm đắt nè vào mặt báo bàn vào giống trong điện lời rồi đọc là mà đo o và cân tờ tua tam sầm nông po ai lời mình oi khan bên về lý chặt có đám lên bánh hà căm máu xạ xúa nơi khăn cầm một vị thị bón tẽ kẻ nan nộp bà tiên rùm lật con cừu nâng bón chlong chạy đầy bên trong thiết về cừu chào át tỷ cá ruộng tèng thiệt một bò để sạch chế tràn để trời bên trong khăn bề ni chưa bị sách trong cái áo ấy cứ bón bầm buốt còn là bọt nâng tay mà đỏ chắp có đám xua đầm bồn chứ ngọt mơ mới à nụ thế có từ đây đó ý bơm squallมันmau bạc bong đó lại mau bị squall từ nâng bàn mà đo nâng nó sòng chi ở chỗ bờ squall chẳng tại tinh miền tổ mà miền chứ nó nè anh từ tôi miền buồn anh từ thông miền buồn anh từ cả đảo miền của mùi sòng chi ủa đằng chào tiền đó nè ở trong từ buồn nâng từ ấy là từ là đâu thải lệch môi cào môi trường môi cái bầu môi sông kia cho từ tôi buồn nâng ấy là từ vì do nề đây ấy san sông kia cho từ cả đào của môi từ ấy là hàng lệch hàng cao hàng trường hàng cái bốn hàng lư hàng cao no bàn từng o ấy từ trong đăng thả từ nâng từ tiền buồn nâng đồng nàng ao giờ quay đây à đâu thải tầm nàng rất xanh kia nè còn cao nó bị xua chỉ nằm lâu đó ngày ra mò bị ná cái chỉ nằm thải cao tới lệch chỉ ná cái thải lệch chơi lệch chẳng thôi thằng bốn tới trường tới còn chỉ nằm lâu chẳng ấy nhưng mà ná cao toàn đấy khi bậc cao mò chỉ nằm ấy chỉ nằm đàn kia trong tới xoa tới trongก็ปั๊มท้ายยองกันนานึงโดยสารตึงใจที่บานเจสูถาตึกจันบุญนึงดำนางเอาไอ้ปีโปรหันใจอนุทายคลับเอาเจปีขมิ้นเอาเจปีขมิ้นอ่ำดังตึ้งอ่ำดังตึ้งจังไอ้บานจองกันนะช่วงช่วอ่ำดังตึ้งนึงดังตึ้งยังไม่ตึ้งจักบานสู้อนุทายนึงสองอนุทายวิสัยเจนีmau khi mình đăng đôi cái ná ban cây chê chống đôi đăng đôi cái ná anh đã cái ná chê đó một con mà chắc cái đằng chê chẳng ớt ở ngày đó cây chê một con mà chắc tha mà đăng từ chẳng ai
ở đây thì đào màu thì hạ lâu kênh bên chê chờ lấy bực nhom gần na tha và đại chỉ một con ọt đằng tư đại chỉ con khăn đại ót à khăn đại mấy từ khăn bây giờ đằng mẹ nè bởi vì chê không ai bị đá bởi vì chê tha mình đằng tư nó khăn á nguồn nè và nó không ai nhà lấy cái viêm chê khăn đấy chê vì mình đằng tư chê vì ngay viêm khăn đó về tha chăm đầm đằng các bạn từ từ sao đâu từ khơi nhà từng đó bạn Google cái check cho Google cái miền Tâyจะใส่ที่เรานำตัวภาษาเขาแต่cái bạn Google cái bạn Tâyภาษาcáiเราตึกเคยยังเจเวทามันดันตึกยอดคอนเลยดังอะไรต่างๆเรื่องนี้ในขนมสิเกลกะโซกับคนไหนแต่ปกนั่งประดำโกนเอาทวายกลมตึกตึงผมมวยอดตึกขมเอาอย่างปกสลับตึกโกนตึกทวายกลมแม่ปีเล็กปีเก้าปีเชื่องปีโค้งจนตัดจนต้มมันเนี่ยไอ้ตือเลือพองตือกรองพองรอแต่ไงเมียนมุกเมียนสับตัดจุกดอยซาตึกสังไงมวยประกวดเจียมมาจ้าปองก็ยิงมาดอลให้ปองก็สัวถานมันเนี่ยเมียนลูกนายเพื่อไอ้เมียนสับเมียนมุกตัดจุกจังเมียนลูกน้อยลอยถารอบอ่านตามปีอปกอะอปกพระดำอะการปีมันตอนสลับก็ถากว่าเอาโกมนั่งปกสลับเตอเอาควายกลมตึงตึงประมวยอันนั้นก็ปกสลับฮะควายกลมรอไงเพื่อตามมาปกบ้านประปดทำแม่นจังเต้เมียนนกตึงตึงประมวยนั่งปกจงในนอมโกนมันเอาประพฤติอบายมุกประมวยยางท่าละใบไตรละใบตราเปลี่ยนเรียบนอนขณีดาวเลี้ยงอยู่เป็นวิเลียแสกกุบบาปประมัดนั่งสิกระไดเชลเจ้าไอ้บุตรโกนตั้งแต่ประดับบายมุกตั้งแต่มวยนั่งให้ตรอบสมบัติเกียก็แต่มาได้อย่าปกใจเอาไอ้เลยหันเฮาเอาให้โดยอย่าปกมาได้เคลียร์ช่างปีโกนแมนแทนปัจจัยบุตรโกนมันตั้งแต่ประดับบายมุกตั้งแต่มวยเตะตรอบสมบัติเกียก็ได้ละปกใจเอายอดบาดบองเต้วิจิมรามีเมียนหักโดยเจียปกนั่งออสลาเต้ปองก็สำได้ตัวหอยสดับดาวเลี้ยงหัวปีวิเลียไอ้เจดาวจังตั้งไปตัวรองตัวรองตกโดยเจติจวนดานเชิงเจ้าโดยเจติปงกอตำนอกปงกอจินลวกปงเปยยกติจวนเปติจวนขมเอาจวนเมรูโจนเตียขลุ่นไหนก็ได้มันกรุบมันกรอนตั้งแต่สักประเภทก็มันละอ้อมบานในเตียกาเปียตรอบสมบัติก็เจ้าลุยเปยยกมันละคอยไปเมียนเรื่องชราชราในตำนอกชราแต่เปยยกบ้านเชียนลูกสำได้ตัวหอยสดับจอบตื้อปปดถามันเดียเมียนนกตึงตั้งปุ่มมวยขนมศาสนาแต่ทาคนกี่รอบเช่ตึงข้างกาตำนางเอาเมียดาใบดาตึงข้างขบงตำนางเอาลูกครูหรือลูกอาจารย์ตึงข้างเล็กตำนางเอาบดแผลเดียตึงข้างจึงตำนางเอามัดสำลังตึงข้างเลื่อตำนางเอาสามนาเรียมตึงข้างกรอมตำนางเอาเตียสกรรมบกอทวายกุมตึงข้างกาเมียนในทางตึงไม้ตึงจังอปกมาได้เอาโกนสมครุโดนมนุษย์ประมวยกรมนั่งกรมข้างก้าคือจีกรมไม้กรมจังเมียนในทางเบิกอดในร่วมพันเตาในสร้างปริสาไม่เอาจังกอดให้เบิกอดเมียนกัจจบุลไอ้กัจจังในสร้างปริสามิปากางเงยยืงมาช่วยกางเงยกอดก่อนระวังสร้างแต่ไปสามิพูดยืงหลอมเมียนจุ่มเนื้อเชื่อจังอะไรอดปีกอดยืงการตามเตียยาจังประเดี๋ยวปัจเจียมิเกียก็ปัจจัยน้อยประมาณเช่นแต่ไทยแต่ซาตุกไอ้กงวงเขากำลุกตีบางคนเอาไอ้ตุกอนุสาวรีย์กลับออกไอ้บุกอดสลับเตอร์เฮาจะขึ้นนั่งอนุปเตียสามิเอาถือบอลตื่นแต่เอาจังทวายกลมตื่นข้างเกิดแมนทวายกลมแมนเต้นเต้กี่เอาเบอร์ไม้ในรั้วจังไม้เบอร์ไม้สลับเตอร์เธอบอลเอาตื่นข้างขบงเบอร์ครูในรั้วดังคนครูพ้องเบอร์ครูสลับให้เธอบอลในครูพ้องตึงข้างเล็กพอดีปปุ่นเบอร์ในรั้วสึกครัวตามรั้วเบอร์สลับเตอให้เธอบอลเอาอีพ่องจับโยมมวยติดไฟไอ้ตึงข้างจึงมันแผลสำลังทลอบรอบอ่านคณีทลอบสลังคณีจุยคณีเบอร์คณีรั้วสึกครัวตามรั้วเบอร์คณีสลับเธอบอลเอาอีพ่องตึงข้างลื้อกรบรอบอ่านอองหน้าอุปมาโดยปครูจะอธิกาบทหนึ่งจังเตยบนโลกในรั้วยังช่วยโลกตามแปลรั้วบนโลกสกุลให้เธอบอลเกณฑ์โลกพ่องอันนั้นก่อนอุปเอาเลยต้องกลับกำไพไอ้อาจจะตื่นข้างกราวตีสกรรมมาก็เนี่ยตัวเนี่ยตาเคลียร์แล้วในรั้วสึงครัวตามรั้วแบบนี้สลับให้เธอบอลหน่อยพ่อง
chẳng tư tăng của mối tầm năng hay mà nuôi của mối krom nâng hãy đo tại mà nuôi nam mình vô mình đăng con mày mình đăng con đây mình đăng con cú kê chế thả mình đăng tư mình đăng đầm bòn đông ngòi xong thì môn chi xa thô ồ chứ bạn nè nhóm ơi tư tăng của môi nâng đồng năng ơi mà nuôi của môi krom hãy diễn trời pro tệ bắt cho môi nâng mà nuôi của môi krom nâng ơi ban là ó ơi ban phải bay nâng tên nơi chia sóc ấy bao mình cờ rốt tư tiếng của môi nó ngồi ban lo trầm trời tới bàn sọc tì chẳng ná mình ơi cờ rốt tư nó trầm là từ khoai cùng tư mày nó chọc vào đầu mày ơi nó lên tiếng ở khoai cùng mấy từ khoai cùng tư khóc ba đời chẳng trời cờ rốt chồng phố mà nút prầm mùi pu đối với nút thai riêng rạp màu cơi con tay đạp bơi tới prầm mùi pu ở nứng miền mà đá ở phong hàng đơm ấy và tọt một tiết từ hàng thứ 4 bạn đòi cừu nè ngoa là cừu đây này mơ ảnh nụ thải đôi bạn đánh tất cả cái hào thả cừu nước số mà ra thường niên thì muốn bị sát chân đi đôi nè bằng hạt bằng riêng dương ấy nó cái hào thả cừu xong chưa đôi nè bằng hạt bằng riêng chung hào thả cừu mơ đôi bạn đánh để hào thả cừu đó bằng hạt ấy là ấy bởi vì bị cừu nước miền bò màn cừu để đài cừu đôi tầm mình nuôi dương chẳng ai mình ai mình chương rồi nè nó còn là còn trẻ chương dương còn ai còn riêng dương bàn số ta cừu đôi ấy đôi mà đánh cừu đôi tầm mình nuôi chắc hay nó nhầm đó còn là thà lục miền còn là thoa chương dương lục miền chấm này đắng hơi lục ai còn riêng dương bàn đặt nòng dương phơi là o nâng cừu vậy đây hai thà cừu với chữ cùng ru nâng op mà nhung nhất tới phơi là bom chị là bom đâm vào cô đắm nhấc bữa đôi mình từ thì sao ọt xa chân cạch khát môi bò bà vay nắng đâm là bà vay nắng chích môi tới bị lên khó hay bị lên nhấc bữa là chân khát bà vay nắng cái hai thằng cừu nắng cừu này giờ đi thằng cừu môi ta vò với ta đặt vay nắng môi bà vay nắng môi tới chân cừu biết đôi chỉ phần toát chỉ khát môi sầm rập cắt crom rồi bỏ đại dương trong bán ở miền là bia già nam bánh mình nuôi dương cát mò nhẹ nhảy đó bởi mình vô ta ở cừu ở rồng thế mình đang nhiệt độ say lắc thế còn là cừu bằng riêng bản năng không phân công trong pol này lắc được chặt đám đại dương này bằng chân cừu nó còn chui một phút mà nuôi nó ở trắm ở trong là o chỉ cùng ru ở nó đôi pom đai còn là pom bò xì móng các bạn ở mấy bên đây chân thằng còn là pom bò mà nuôi này bò đôi kia đấy pro xì móng với ở bên nhiên mà nuôi bên nhiên chân này bà bò họ về nghĩ đôi kia đây đôi chân này nẹt đây bằng hạt nẹt đây bằng riêng miên con là thoa chui mà nuôi dương thì hàng thằng cừu thấy cừu miên và mát bên trong đắng to là từ xưa có xuống ở rôm là cái nàn đại phơi khăn nông không đăng cừu miên và mát rồi tam sala miên tràn thằng ấy xong thì muốn đào rọt luôn ai no mấy nhóm bà cừu mà sala đang miên của màn phòng ở tầm râm cừu sọc không ai tiếp đang tham miên của màn cừu tới của màn rồi của màn phần màn mơn cừu tôi nhận nhóm trơn có phần tay nhóm cái nói chẳng đang thả giờ rấp cừu từng chẳng sọc không ai này mà sọc không ai chẳng đó này sẵn khai mà với tài cừu miền phần màn cừu số mà nông thái bị sát chân đi miền bảy sầm chìm ở chỗ bay nâng ấy là nông thái cừu prong mà bậc hết cừu sray mà bậc hết cừu ấy mà tiền mà này cừu lộc mà bậc hết sầm chìm cừu say mà bậc hết cừu prong mà bậc hết cừu lộc mà bậc hết nhóm cái nói chặt vào râm thằng cừu cứ từ vậy ấy đó là về là nông thái cho lại máu cừu lộc sao mẹ nhóm bay rồi bay đừng và con ấy trong đăng tự tiên tà miên tà bay nâng thế cừu chẳng bay vào bay nâng ấy bà chạy tề tam vào bay tự tiên miền vào màn cừu thế bậc cừu miền pro mình ấy đến miền tây mình ấy cái công đà miền phết mùi nó giảm anh đăng bờ điện sang thương cài cả mấy thế đó nhớ máy ở chảnh thế lại cái ui cả bên đợt là nó luôn này luôn ở điện mình có mình điện chạy luôn bạc đại lại chạy nhưng cách thạc cừu biết cờ rút phê xa sang sơ cát thạc cờ rút ban về chạy màu cừu phê xa bà lấy cô cờ rút phê xa sang sơ cát cừu đại đôi chân này cừu nâng nét đại miên tùng ngôn nét đại miên quân là thọ bao nhiêu người dây tam phê xa khmái cái tham mà nụ ná đại miên sẽ cái đây là o luôn anh nói chui kê bàn hai cừu đại mình bằng riêng có đó có ở để chui bán của cừu đây bằng riêng của cừu mình bằng riêng của cừu cho cừu ná đại còn để chui cái hai cừu sờ đỏ cừu lòng cừu tì
អាហ្នឹងគ្រាន់តែថាគេចេះគ្រូពេទ្យគេបរៀនមិនបរៀនថាតែផ្ដោះជើងខ្ញុំមកជាមកអាឡ័យតតគ្នាទៅច្រឡំតតជើងទៅសផ្លោះឧបមាអញ្ចឹងណាអញ្ចឹងឲ្យលោកគ្រូជួយផងលោកគ្រូស្ដោះលោកគ្រូផ្លុំញោមខ្លះចង់ទៅរកគ្រូព្រេងនេះលោកគ្រូខ្សឹកហ្នឹងងាកមើលឆ្វេងស្ដាំលោកគ្រូជួយមើលខ្ញុំតិចមើលមិនភ័ក្រគេដល់ឲ្យខ្ញុំអង្កលអីដែរអាហ្នឹងហៅគេគ្រូដែរណាគ្រូដែរហ្នឹងគ្រូដល់តែអ្នកភ្លេងជួលមកគេមិនដែលបរៀននិយាយបើយើងហៅលោកគ្រូភ្លេងណាលោកគ្រូភ្លេងអញ្ចឹងគ្រូនេះមានន័យសំខាន់ជាបុគ្គលមួយដែលក្នុងចំណោមបុគ្គលដ៏ចម្បង4បុគ្គលដ៏ចម្បង4ដែលមនុស្សតែងគោរពលើលោក1គឺព្រះពុទ្ធ2គឺព្រះព្រហ្ម3គឺទេវតា4គឺគ្រូធ្វើអីក៏គេគោរពរឿងនឹងមុនដែរយើងមើលណាអ្នកភ្លេងលេងអីគេត្រូវហោមរោងគេហៅហោមរោងមិនចេះតែសរសេរឃុំរោងដូចមនុស្សឥឡូវចេះថាឃុំរោងមានតែយករោងទៅដាក់ទីឃុំដាក់គុកមិនឃុំរោងទេគេហោមរោងគឺហោមពិធីបួងសួងរំលឹកគុណគ្រូពីនាវអញ្ជើញគ្រូតូចអញ្ជើញគ្រូធំគ្រូមកពីកពូលភ្នំចុះមកហើយបើគ្រូអរិយថងបើមកញយខ្ទេចអស់ព្រៃព្រោះអាត្មាលឺគេហៅលោកគ្រូមុនមកខ្ទេចអស់ចង់ស្មៅលោកគ្រូយើងទៅខ្ទេចអស់ចង់ព្រៃអាត្មាថាគ្រូនោះមកខ្ទេចអស់ហ្មងហើយតែញយមកខ្ទេចអស់អញ្ជើញមកបាក់អស់ចង់ស្មៅលោកគ្រូយើងទៅចង់ស្មៅបាក់ខ្ទេចរិចទាំងគុលជ្រៃរិចអ៊ីណាអូចោលទៅលោកគ្រូដូច្នេះគ្រូនឹងអ្នកភ្លេងគឺគេមានការប្រកាន់មួយអ្នកល្ខោនអ្នកសិល្បៈអីអាត្មាចំណាំមើលថាមិនជឿក៏មិនជឿទៅប៉ុន្តែដល់ពេលពិនិត្យមើលទៅដូចមួយយ៉ាងដែរនៅស្រុកមួយនោះរៀបលេងតែមិនក្បាយពិនពៀនមកប្រើគ្មានបានយល់ជាមើលអាលុតខូចអស់ហើយមែនពួកអ្នកចាក់ធំប៉ះអកកេះអកកដងអកកំប៉ុងអកដបមកអត់ក្បាយគ្រូទេដាក់តែមកប្រើដាក់ទៅផ្ទះវិញតែខូចអស់ហើយចេះខ្ទេចអស់អាខ្លះអាគុយអស់ភ្លើងអាលីងក៏មានអាខ្លះល្បីម៉ាស៊ីនអត់ឆេះក៏មានហើយម៉ាស៊ីនហ្នឹងវាមិនដែលខូចផងមិនក៏ល្បីមិនឆេះដល់ដឹកទៅផ្ទះវិញមិនឆេះហើយដូច្នេះអ្នកភ្លេងលេងទៅអត់រំលឹកគុណគ្រូដាច់ខ្សែចំបៃបន្តិចដាច់ខ្សែតខេបន្តិចអាត្រោធ្លាយបន្តិចយូរទៅលខេលកាឆ្លោះគ្នាទៀតលេងអត់ចុះសម្រងគ្នាសោះអ្នកល្ខោនអញ្ចឹងដែរលេងបាក់រោមក៏មានបាក់តាប់ឡូបាក់ស្អីក៏មានដាច់ខ្សែភ្លើងក៏មានម៉ាស៊ីនលឺមិនស្រួលមីក្រូលឺមិនស្រួលដាច់ពូលដាច់អីអូបញ្ហាដោយសារគេធ្លាប់ចំណាំមើលថាយើងទៅកន្លែងណាមុននឹងលេងរំលឹកគុណគ្រូចឹងហើយបានជាអ្នកសិល្បៈអ្នកភ្លេងអីមុននឹងលេងគេរំលឹកគុណគ្រូហើយអ្នកសំដែងពីរអង្គហ្នឹងមុននឹងសំដែងក៏រំលឹកគុណគ្រូដែរមិនចេញមកអ្នកមោទស័ក្តិហ្នឹងអាហ្នឹងហើយរំលឹកគុណគ្រូដែរដូច្នេះធ្វើអីក៏ត្រូវរំលឹកគុណគ្រូមុនហើយបើអ្នកបដលផងតំនតែចង់បានមើលបដលនៅតែអាឡ័យចំទឹកចំតងថ្វាយបង្គំគ្រូតាមបែបព្រាមថ្លៃសបង្គលខៀវបង្គលក្រហមអានោះគ្រូដែរដោយតម្រាំតែបានដល់គ្នាហ្នឹងដឹងស្អីខ្លះបើដូច្នេះអានឹងក្បួនរបស់គេត្រូវគោរពគ្រូបើគោរពមិនគោរពអត់កើតអ្នកខ្លះគោរពទេវតាដូចល្ខោនអីចឹងហៅអស់ហើយទេវតានៅក្នុងបរមរាជវាំងឯងក៏មកដែរឯណាអង្គមខ្ញុំលុតដៃខ្ញុំបំណំបាត់ថ្វាយអង្គមអញ្ជើញទេវតាតាំងសុវកាមាឆកាមាសោឡោះឆពីដិនឯណាហៅមកអស់ហៅមកទីអានឹងអញ្ជើញទេវតាអ្នកខ្លះហៅតាំងពីប្រអិនប្រព្រំព្រះពិស្ណុកាខាងសាសនាព្រាហ្មណ៍រៀបតាំងពីស្លាធម៌បាយសីហៅព្រះពិស្ណុកាអញ្ជើញមកអានឹងគោរពព្រំដល់តែយើងអ្នកគោរពព្រះយើងគោរពព្រះមុនអញ្ចឹងគ្រូក្នុងចំណោមបុគ្គលទាំង4ដែលគេគួរគោរពព្រះគុណជាអង្គម្ចាស់ដែលហៅថាគ្រូនឹងភាសាបាលីប្រពុតថាម៉ែយើងក៏ជាគ្រូម៉ែយើងក៏ជាទេវតាម៉ែយើងក៏ជាប្រព្រំម៉ែឪយើងក៏ជាព្រះហើយដល់តែយើងនិយាយពីម៉ែឪក៏ជាគ្រូពឹងរៀនយើងមុនគេអញ្ចឹងប៉ុន្តែលោកថាអញ្ចេះមានសំណួរមួយគេថាបើម៉ែលងទឹកហើយគ្រូលងទឹកគេឲ្យជួយណានាខ្ញុំកណាដឹងឲ្យជួយម៉ែមុនណាប៉ុន្តែចម្លើយគេថាខុសតែជួយគ្រូមុនជួយឲ្យម៉េចបើជួយគ្រូបានគ្រូជួយទាំងម៉ែទាំងយើងនឹងបានបើជួយម៉ែជួយបានម៉ែគ្រូស្លាប់យើងនឹងស្លាប់ទៅទាំងអស់ទាំងម៉ែទាំងអស់មានណាជួយទេម្យ៉ាងប្រភេទដែរដូច្នេះគេឲ្យតម្លៃគ្រូគេថាពាក្យម្ដាយពាក្យគ្រូមានប្រៃមានជូរកម្រពីរោះតែគ្រូទាយថាម៉េចគ្រូទាយម្ដាយថាណាញោមពាក្យស្មើគ្នាម៉ែដាក់ទំនេរឯគ្រូដាក់ទំនេរដូចគ្នាអញ្ចឹងប្រគុណម្ចាស់ថាគ្រូមានប្រមាណប្រភេទនោះបើយើងរាប់ប្រភេទគ្រូចម្រៀងគ្រូអាយ៉ៃគ្រូភ្លេងគ្រូពេទ្យគ្រូម៉គ្រូស្ដោះព្រោះគ្រូទាយគ្រូបង្រៀនចឹងច្រើនណាគ្រូតបងគ្រូក្បាច់គុណសិតតែគ្រូទាំងអស់ប៉ុន្តែដល់យើងរាប់តាមបែប
បែបមុខវិជ្ជាគេរៀនមានគ្រូគណិតគ្រូខ្មែរគ្រូអង់គ្លេសគ្រូបារាំងគ្រូស្អីទាំងទៅមកកណោក៏តក៏ដីទៀតដល់ទៅពេលយើងរាប់ឲ្យទូទៅគេហៅថាគ្រូនឹងមួយគេហៅភាសាបាលីថាអាចារ្យនឹងប្រែថាគ្រូនឹងឯងមួយគេហៅថាបព្វជិចារ្យអ្នកបំពោះយើងនេះគ្រូមួយទី2ឧបជាចារ្យអ្នកបំពោះយើងជាភិក្ខុគ្រូដែរមួយទៀតអនុសាវនាចារ្យអ្នកសូត្របំពោះយើងនឹងក៏ជាគ្រូដែរមួយទៀតធម្មាចារ្យអ្នកបង្រៀនធម៌អាវិន័យយើងនឹងក៏ជាគ្រូដែរមួយទៀតឧទ្ទេសសាចារ្យបង្រៀនទូទៅទាំងអស់ក៏ជាគ្រូដែររាប់បានប៉ុណ្ណេះស្លេះបានប៉ុណ្ណឹងមិនដឹងជាត្រូវមិនដឹងជាខុសបើត្រូវក៏និមន្តយកចោះបើខុសក៏និមន្តលុបចេញឆ្លើយឡើងវិញស្រេចលើអ្នកសួរឆ្លើយខ្លួនឯងសូមជ្រាប សាធុរៀបរាប់មកគ្រូនឹងមានច្រើនបាញ់មិញទៅណាមានគ្រូសពគ្រប់ទាំងអស់ហើយជាពិសេសហ្នឹងច្បាស់ជាងគេមិញហ្នឹងដឹងតែគ្រូលខោនគ្រូអីសង្ស័យពីដើមធ្លាប់លេងលខោនខ្ញុំតាំងតែញាតិញោមណាបើសិនជាលេងលខោនវិញពឹងតួនេះគេមកឲ្យដើរតួឯងទេកោដើរតួឯងញាតិញោមជួយប្រហែលទៅដើរតួឯងkhôngមានលើអីពីធ្លាប់ទេមើលតែប្រភេទទៅដឹងហើយចង់គ្រូអីគ្រូភ្លេងសង្ស័យតែធ្លាប់ចេះភ្លេងយើងមិនដឹងចេះអីខ្លះភ្លេងក៏ចេះញាតិញោមច្បាស់ខាងភ្លេងប្រគុណរៀបរាប់មកគ្រូនឹងមាន4ដោយសេចក្តីសង្ខេបរាប់មកមាន4ប៉ុន្តែខ្ញុំកណាចង់ឲ្យអធិប្បាយ4នឹងមួយដូចម្ដេចគេហៅថាឧបសម្បទាចារ្យដើម្បីញាតិញោមស្គាល់មិនហៅថាអនុសាវនាចារ្យដូចម្ដេចហៅថាធម្មាចារ្យដូចម្ដេចហៅថាឧទេសសាចារ្យដូចម្ដេចហៅថាបព្វាចារ្យជាដើមសូមវិសាចនីអ្នកណាដែលបានបំពោះយើងជាសាមណេរអ្នកនោះហៅថាជាគ្រូហៅថាជាបព្វាចារ្យអ្នកណាដែលខំសូត្រញ៉ាត់ភិក្ខុឲ្យយើងឡើងជាភិក្ខុអ្នកនោះឯងគេឲ្យឈ្មោះហៅថាជាគ្រូអនុសាវនាចារ្យអ្នកណាដែលជាឧបជាជួយការពារជួយคุ้មគ្រងបង្ហាត់បង្រៀនយើងអ្នកនោះគ្រប់គ្រងយើងបានល្អណាស់សម្លឹងមើលទោសជួយកែតម្រូវផ្លូវល្អអាក្រក់គេហៅថាព្រះឧបជាគឺគ្រូឧបជាអ្នកដែលបង្រៀនធម៌អាដោយលោកទេសនាតាមរោងបុណ្យក៏ជាគ្រូដែរគេហៅគ្រូធម្មាចារ្យដូចជាព្រះគ្រូមួយអង្គគង់នៅវត្តតំបន់ធ្វើសក្រាចនោះលោកនិមន្តទៅដើរទេសឯណាលោកនោះក៏ជាគ្រូធម្មាចារ្យដែរហើយមួយទៀតឧទ្ទេសសាចារ្យលោកនឹងចេះតាំងពីគណិតវិទ្យាក្បួននិពន្ធលេខគុណលេខបូកលេខសងលេខចែករូបវិទ្យាគណិតវិទ្យាគីមីចេះហើយមុខវិជ្ជាផ្លូវលោកផ្លូវធម៌មកបង្រៀនគេហៅថាឧទ្ទេសសាចារ្យដែលហៅថាគ្រូបានមកពីនេះឯងមានគុណធម៌នឹងសំខាន់មាន7ទី1ហៅថាបេយោជាទីស្រឡាញ់ទី2ហៅថាគោរពគឺទឹកចិត្តធ្ងន់ទី3ភាវៈនិយោគួរឲ្យសរសើរទី4វត្តាពូលពាក្យពីរោះពិសាក្នុងការដឹកនាំហើយទី5ហៅថាគឺនោអដ្ឋានេនយោចេតិចេះស្វែងរកគុណធម៌ផ្សេងធម៌អាផ្សេងរលបិចមកបញ្យលមួយទៀតកម្មភិរੰកតាំងកតាគឺចេះអត់ធ្មត់នឹងពាក្យសម្ដីហើយពោលពាក្យដែលមានន័យអត្ថន័យជ្រៅគេហៅថាគ្រូហើយគ្រូវាមានគុណធម៌7ដោយសេចក្តីពិស្ដារបន្តិចទៅអាត្មាបញ្យលញោមមួយហៅថាបេយោមួយទៀតវចនៈខមោគឺអត់ធ្មត់នឹងពាក្យសម្ដីផងដែរមាន7ទាំងទី1បេយោជាទីស្រឡាញ់ព្រោះថាម៉ែឪស្រឡាញ់កូនស្រឡាញ់តែកូនយើងទេកូនគេមិនស្រឡាញ់ទេញោមប៉ុន្តែគ្រូនេះកូនណាមកដល់គ្រូកូនទាំងអស់មិនបាច់តែគ្រូលោកឯងគ្រូប្រសក់ក៏ដែរថាកូនងើបឈរឡើងកូនហ្នឹងផ្សេងចឹងណាកូនណាអាកូនគេសោះក៏កូនចឹងដែរណាប៉ុន្តែមិនសូវបានគុណធម៌អីប្រមាណដែរជួនកាលទៅហើយគ្រូលោកហ្នឹងក៏អញ្ចឹងដែរអាណាខ្វេខ្មោខ្វិនខ្វងប្រើកាមកើតយកមកលោកទាំងអស់អាជ្រូកកញ្ចក់កចាត5អាហ្នឹងទុកនៅនាំចង្រៃយកទៅឲ្យលោកចង្រៃទៅទៅដាក់វត្តអាឆ្មានៅពិបាកអញញ៉ៃជ្រើជុះអាចស្អុយពេញអាហ្នឹងយកទៅដាក់ឲ្យជុះដាក់ឲ្យស្អុយលោកហ្នឹងស្អុយព្រះហ្នឹងឆ្កែឆ្មាអាណាកញ្ចក់កចាតអីប្រមូលមកអស់អាណាកូនណានិយាយមិនកើតឯងជាមើលអញយកទៅឲ្យនៅជាមួយលោកគ្រូវត្តតំមលុតដែរម្ដងអាណាបដៅមិនបានយកមកឲ្យគ្រូវត្តតំមទៀតហើយបើដូច្នេះកូនណាក៏ដោយតែគេយកមកហើយខ្លាចជាកូនយើងទាំងអស់ស្រឡាញ់ឲ្យស្មើគ្នាបានគេហៅថាពេកយោលោកជាទីស្រឡាញ់លោកមិនគួរឲ្យស្អប់សោះព្រោះកូនណាក៏លោកស្រឡាញ់ដែរទី2គេហៅថាគោរពលោកមានគុណធម៌ធ្ងន់
បើមិនធ្ងន់ទេបញ្យលបានទេយើងគ្រាន់តែកូនមួយពីរមិនរួយមាត់រួយកចុះតម្រង់10 20 30 100យ៉ាងនេះពិបាកណាខ្ញុំបើចិត្តមិនធ្ងន់ទេលើកជើងຕົកវាយសិតពេញហ្នឹងទៅបើដូច្នេះហើយអត់ធ្មត់ណាបានបង្រៀនសាច់កើតកូនមិនមែនកើតពីសាច់យើងផងនេះពិបាកនិយាយណាតើអត់ធ្មត់ណាហ្នឹងគេហៅថាគរុហើយមួយទៀតភាវៈនយោគួរឲ្យសរសើរព្រោះលោកនឹងឯងលោកចេះរកវិធីមកបង្ហាត់បង្រៀនមនុស្សដែលមានចរិតខុសៗគ្នាច្រើនលោកចេះរកវិធីអាវិធ្វើកង់អាត្រង់ធ្វើកម្មបង្រៀនអប់រំកូនគេអាក្រក់ឲ្យទៅល្អអស់ហើយមួយទៀតវុទ្ធតាលោកចេះពោលពាក្យណែនាំបង្កើតជាទម្រង់ក្នុងការបង្រៀនរៀនសូត្រហើយមួយទៀតកម្មភិរង្គកតាំងកតាលោកពោលពាក្យដែលមានន័យធ្វើជាកលឹះដើម្បីឲ្យញោមឆាប់យល់ពីទូនាទីខ្លួនឧបមាថាយាយអ្នកធ្វើជាវិយាបច្ចៈដួសចង្ហាន់ប្រគេនលោកស្រាប់តែភ្លេចបាយអស់ហើយលេងមានតែបន្តិចលោកឆាន់ទៅមានតែសឡអត់បាយលោកឃើញអាឆ្នាំងបាយលោកសួរយាយទិញមកពីណាអាឆ្នាំងហ្នឹងផ្សារថ្មីមកកណោឆ្នាំងបោះពីណាឆ្នាំងបោះកណាវាស្អាតល្អប៉ុន្តែវាតោះតែអត់មានបាយបើមានបាយទេដឹងល្អប៉ុណ្ណាអើអញភ្លេចមើលខ្វះបាយដល់ទៅពេលមានលោកមកពីឆ្ងាយមកទៅថ្ងៃក្រោយទៀតទៅលោកអត់មានស្លាបព្រាហើយគេអត់ដាក់ស្លាបព្រាប្រគេនលោកគេដាក់តម្រូវទៅលោកវត្តគេដល់លោកមកពីឆ្ងាយវាខ្វះចឹងលោកអង្គុយនិយាយលេងថាអាត្មាបើចាប់វាប្រើជាពុះបើវាហើប្រើស្លាបអាត្មាអត់ចេះប្រើជាពុះចេះតែប្រើស្លាបប៉ុន្តែថ្ងៃហ្នឹងអត់មានស្លាបយកមកនិយាយនឹកឃើញលោកអត់មានស្លាបព្រានៅឆ្នេះទៅក៏ដឹងជើងកាលទៅអាកសៀវប៉ាន់កំពុងទឹកវាអស់ទឹកទៅលោកព្រះកូនសិស្សហើយយកទៅមើលមកធ្លាយទៅណាវាកូនសិស្សកាន់យកទៅក្រៅប្រចាំងរកមើលមកវិញគ្មានឃើញធ្លាយផងបងអត់មានធ្លាយផងឲ្យជុំវាមិនធ្លាយមិនក៏អស់ទឹកអញស្មានតែវាធ្លាយមកវាអញទៅដាក់ទឹកដាក់អាហ្នឹងគេហៅថាពាក្យដែលមានន័យជ្រៅដើម្បីធ្វើឲ្យចំណាំទុកលោកដើរចូលមកក្នុងសាលាឃើញពីពីងគាត់ដែលនិយាយយោងលោកសួរញោមគេធ្វើបនអីគេនោះហើយធ្វើបនណាចុះឃើញពីចងពីដានវាំងនៅច្រើនអូលោកឃើញពីពីងថាអំពីអស់ហ្នឹងគេហៅថាពាក្យដែលមានអត្ថន័យដែលគេឲ្យគួរឲ្យចាប់អារម្មណ៍មួយទៀតវចនៈខមោលោកបកែអត់ធ្មត់វិញព្រោះពាក្យគេនិយាយខ្លះបដៅគេមែនតែនសិស្សវាថាបើគ្រូឯងបកែអញ្ចឹងទិញឡានបាត់ជិះឲ្យពួកខ្ញុំជិះសិតតាឡានគ្រូឯងមិនខ្លាំងទេបើគ្រូឯងហៅអញ្ចឹងមកជិះឡានបាត់ហើយស្ដីឲ្យវិញអញ្ចឹងគេថាកូនគេរៀនបកែគេថាវាមកពីពូជគេវាអញ្ចឹងគ្រូខំបញ្យល់ខំបរៀនសឹងមកដល់អាកូននឹងវាមិនយកចិត្តទុកដាក់វាមិនរៀនវាមិនសូត្រវាអត់ប្រឹងរៀនប្រឹងសូត្រគេថាមកពីអាគ្រូនឹងវាមិនយកចិត្តទុកដាក់បង្រៀនកូនឯងខុសពីគ្រូដល់ទៅពេលគ្រូខំបង្រៀនកូនរៀនបកែយកទៅសារគ្រូថាមកពីពូជអញវាបកែអញ្ចឹងមានមកពីគ្រូអីអញ្ចឹងអាម៉េចក៏ដោយក៏គ្រូចេះតែអត់ធ្មត់ទៅអានឹងគេហៅថាវចនៈខមោលោកបកែអត់ធ្មត់នឹងពាក្យសម្ដីហើយមួយទៀតគេហៅថាណូអដ្ឋានេនយោជេតិលោកជាយាមរកវិធីសាស្ត្រដើម្បីបញ្យល់គេអានឹងក្នុងកពីវិន័យប្រសង់យើងអាចលើកឧទាហរណ៍ប្រៀបធៀបពីខ្លះមិនគួរយកមកនិយាយក៏លោកមិនឲ្យមានទោសដែរឲ្យតែក្នុងនាមបញ្យល់គេឲ្យយល់ឧទាហរណ៍ពីនេះឧទាហរណ៍ពីនោះក៏ដោយទាញកណាប់ទាញទានថាទាញអំណះអំណាងពីណាមកបញ្យល់ក៏បានដែរប៉ុន្តែឲ្យតែសិស្សយល់ប៉ុន្តែមានពាក្យមួយសិស្សតែត្រូវទទួលចំសោកផងគេថាពុតគ្រូកំត្រាប់ច្បាប់គ្រូឲ្យយករឿងពុតគ្រូកំត្រាប់ច្បាប់គ្រូឲ្យយកហ្នឹងអាត្មាល្អស្ដាប់មួយដែរមានក្នុងធម្មបទគ្រូមួយហ្នឹងគាត់បាក់ជើងមកជាហៀងហើយគាត់បង្រៀនសិស្សអានេះបង្រៀនសេះយកសេះទៅបង្រៀនណាសេះដែលគាត់បង្រៀនប្រមាណមកទៅមកទេបាក់ជើងអាទាំងអស់ជើងក៏អត់បាក់ទេបើវាធ្វើដំណើរតាមគ្រូហ្នឹងគាត់ដើរទៅផ្អៀងផ្អងទៅដីគេស្មារដើរលាក់ផ្អៀងអាសេះហ្នឹងដើរផ្អៀងតាមគ្រូហ្នឹងទាំងអស់តែអាមិនបានអញ្ចឹងមកពីគ្រូហ្នឹងកាលបង្រៀនសេះហ្នឹងគាត់ដឹកសេះដើរធ្វើអញ្ចឹងអាសេះវាខំធ្វើតាមខូចអាសេះហ្នឹងអត់ធ្វើមួយដែរបានគេថាពុតគ្រូកំត្រាប់អីបើច្បាប់គ្រូឲ្យយកអាត្មាធ្លាប់មានលោកតាសក្រិតមួយអង្គលោកឆ្កឹះតែឈើឆាយមួយថ្ងៃកាន់ឈើឆាយដែរឆ្កឹះពេញវត្តតែឈើឆាយហ្នឹងស្រុកខាងហ្នឹងនឹងហៅស្អីទេខាងអាត្មាឈើគេសម្រាប់ឆ្កឹះជាបើងពេលគេជន់ស្រូវនោះខ្លះថាជាហាយដល់ទៅពេលឆ្កឹះចុះឆ្កឹះឡើងហើយលោកតាហ្នឹងលោកកាន់តាហ្នឹងដើរឆ្កឹះពេញទៅវត្តតែមិនស្រួលសបងជីពទុកពីទៅលោកឆ្កឹះវត្តចោលដើរតែឆ្កឹះដល់ទៅលោកសគុតទៅបានកូនសិស្សឡើងមកសក្រិតនិយាយពីឲ្យដូចគ្នាមួយថ្ងៃកាន់តែឈើច្រត់ដើរឆ្កឹះមកចេះតែឃើញទៅកោពីផ្អាច់មកទាំងអស់ហ្មងមកទាំងដុំហ្មងណាញោមណាចឹងបានគេថាគ្រូសបកអល័កហើយនឹងគ្រូបាទធ្លុះពីមុនមកលោកគ្រូសក្រិតមួយអង្គនោះបាទលោកធ្លុះហើយលោកឆាន់ហើយលោករកមើលអាកន្លែងធ្លុះហ្នឹងវានៅតែណាអាងយកទៅបិទអីចិត្តចេះតែលើកប្រចាំងថ្ងៃមើលដល់តែលោកសគុតទៅលោកសក្រិតឡើងក្រោយឆាន់ហើយយកបាទមកមើលគេដែរ
បណ្ឌបាតលោកទៅគ្មានធ្លុះទេលោកចំណាំថាអាហ្នឹងក្បួនសក្តិវាតែប៉ុណ្ណឹងឲ្យតែប្រចាំឲ្យគេលើកបាតមកមើលអញ្ចឹងហើយដល់អញ្ចឹងក៏គេហៅលោកគ្រូហ្នឹងថាលោកគ្រូបាតធ្លុះតែលោកគ្រូនេះដឹងលោកគ្រូអីដែរលោកគ្រូមួយទៀតគេហៅលោកគ្រូសបកអលឡាក់លោកតាសក្តិជំនាន់មុនលោកកើតប្រកាន់ឈឺក្បាលខ្លាំងក្តៅប្រកេះហើយតែលោកបានអលឡាក់លោកពុះឲ្យស្អាតលោកខ្វៀលយកសាច់ចេញហើយលោកយកមកពាក់ឲ្យវាតិចប្រកេះពាក់ឯង1ម៉ោងអញ្ចឹងវាបានដោះចេញដល់តែលោកស្គត់បាត់ទៅលោកឡើងជំនាន់ក្រោយគ្មានឈឺប្រកេះអីផងប៉ុន្តែលោកចំណាំសក្តិតែបានអលឡាក់គេពាក់អញ្ចឹងណាលោកពុះខ្បោកខ្វៀលហើយយកមកពាក់តាមតែគ្នាអញ្ចឹងមកបានគេហៅថាលោកគ្រូសបកអលឡាក់ហើយនេះខ្ញុំលោកមើលមកតិចពាក់អលឡាក់ដែរទេលោកតែលោកគ្រូសបកអលឡាក់ដែរបើចឹងបានលោកគ្រូអគ្គបណ្ឌិតគាត់និទានណាអាត្មាលឺផ្ទាល់គាត់ថាគាត់ប្រហែលជាមានកម្មពីជាតិមុនខ្លោះគោបានគាត់បញ្ហាច្រមុះចេះតែដង្ហើមសើសពេលទេសនាស្រាប់តែមានកូនសិស្សមួយចំនួនរៀនថតទេសតាមលោកគ្រូអគ្គបណ្ឌិតមានទៅធ្វើសើសតាមគាត់ដែរលោកគ្រូថាមានបញ្ហាច្រមុះឯងអត់បញ្ហាផងខំទៅធ្វើបញ្ហាតាមដែរណាទៀតនៅក្នុងសេចក្តីនេះណាទៀតចប់បាត់ថាលោកគ្រូទៅគាត់មានបញ្ហាគាត់ថាឲ្យគាត់ប្រហែលជាកម្មពីខ្លោះគោឯងអត់បញ្ហាខំទៅរៀនទៅគាត់ទៅបានទៅរៀនធ្វើអាស៊ឺសតាមគាត់ទៅឯងចឹងអានឹងមួយយ៉ាងដែរតាចឹងបើយើងសរុបដោយខ្លីថាពុតគ្រូកំត្រាប់ច្បាប់គ្រូឲ្យយកហ្នឹងមានន័យថាយើងរៀនតែចំណុចល្អពីគ្រូមកបានហើយចំណុចអាក្រក់មិនបាច់រៀនទេណាញោមណាអញ្ចឹងគ្រូហ្នឹងខ្ញុំកណារៀបរាប់បានមកហើយតួនាទីគ្រូដែលយើងថាជាគ្រូបានគ្រូទាំង3ទាំង4បាញ់ហ្នឹងលោកមានតួនាទីរបស់លោក5យ៉ាងមួយគេហៅថាសុវេនេតាំងវេនេតេលោកទូលមានសិស្សឲ្យល្អលោករៀនបានចំណេះដឹងល្អលោកអប់រំទូលមានឲ្យល្អទី2សុគេហេតាំងគេហាពេនតេលោកបង្ហាត់បង្រៀនលោករៀនបានចំណេះដឹងហើយលោកមកបង្ហាត់បង្រៀនសិស្សឲ្យបានល្អឲ្យបានទទួលចំណេះដឹងល្អចឹងទៅណាចឹងលោកខិតខំព្យាយាមបង្ហាត់បង្រៀនសិស្សទូលមានឲ្យល្អផងហើយរៀនខ្លួនឯងឲ្យល្អហើយទូលមានសិស្សឲ្យល្អរៀនខ្លួនឯងឲ្យបានចំណេះដឹងហើយបង្ហាត់បង្រៀនសិស្សឲ្យចំណេះដឹងល្អហ្នឹងទៅមួយទៀតសពេតមុតាំងសមុខាយនោភវន្តិគឺថាលោកបង្ហាត់បង្រៀនវិជ្ជាអត់លះទេចេះអីបង្រៀននឹងចេះអីបង្រៀននឹងដោយលោកយល់ថាអត់ពីលោកទៅដើម្បីឲ្យសិស្សជំនាន់ក្រោយនឹងយកទៅបង្រៀនគេតយើងបើកុំតែមានគ្រូបង្រៀនតមកម្លេះយើងភ្លេចបាត់អស់លេខខ្មែរអក្សរខ្មែរណាញោមណាចេះតែមានបង្ហាត់ជាពិសេសភាសាបាលីជាង2000ឆ្នាំហើយនៅមានលោកបង្រៀនបាលីដោយលោកគ្រូខំជួយបង្រៀននៅលោកគ្រូធីងសង្វាវ័ននេះនឹងលោកខំបង្រៀនគ្រូទូចហ្នឹងណាអញ្ចឹងធ្វើឲ្យអ្នកក្រោយ